្រគេននឹងជូនយន្តទស្សនីយភាពឯកសារធម្មទេសនាសម្ដែងដោយព្រះគ្រូវជរញ្ញណៅកលសវណ្ណរាគង់នៅវត្តករីសាគើហៅបឹងផ្ទិលឃុំទូសភីស្រុកអូររំអើខេត្តត្បូងឃ្មុំសូមរីករាយព្រះសម្ដាប់និងស្ដាប់ដូចតទៅអាសាធុជនទាំងប្រុសស្រីគប្បីអើយត្រង់ត្រាប់នៅអើយស្ដាប់ទេសនាបើបានស្ដាប់ហើយកើតបញ្ញារឹងរិតណារះតឡាក្នុងដួងចិត្តចូលខំស្ដាប់ធម៌ហើយកុំនិយាយកុំឲ្យរាយមាយទៅលួយគំនិតនាំឲ្យពិបាកត្រជាអ្នកនៅចិត្តគេស្ដាប់មកអើយធពិតកើតសៅមកបារយស្រពុនហើយចុកដៃជើគួរយើងថយទៅហើយតម្រង់កណ្ដោកុំនិយាយគ្នាឬឆ្លោចឆ្លកអ្នកផងអើយគេនឿយណាអីអន្តរាយធំណែប្រយ័ត្នទៅកើតក្នុងជាតិខាងមុខទៀតជាមនុស្សកោតឡុកខ្វិនខ្វាក់ខ្វៀនខ្វងហើយលងឹតលងងក្លៅចោយើងកោតខ្លាចតរៀងទៅកុំអើយឲ្យមកសៅអឺ
ដល់អ្នកស្ដាប់ស្ដាយអើយសែតស្ដាយជាតិកំណាមិនគួរមកកើតហើយឲ្យមានស្លាប់ស្មានថារស់យូរបែរជាឆាប់គួរខំមកឲ្យប្រញាប់ស្ដាប់ទេសនាគួរដាក់ចិត្តស្ម័គ្រងាយក្នុងប្រធមក្រោយសែនក្រជាអង្ចាក្រនឹងបានស្ដាប់ព្រះពុទ្ធដីកាកើតមកងើយនេះណាមហាសែនក្រហេតុនេះបរិស័ទណយទាំងប្រុសស្រីចូលតាំងស្មារតីផ្ទៀងសោតតាស្ដាប់នៅធម្មរស់ធម៌ទេសនាកើតមានណាក្រៀននៃហងចាប់ផ្ដើមមកពេលនោះអើយត្រង់សំដែងធម៌ទេសនាក្រឹតស្ចាអង្វាសាម45ពុំថយពុំបន់ធូប្រយោជន៍យូអង្វែងចណាប់សម្មរាជបញ្ញកាប
ដល់សពសត្វទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនិញសាទៅក្រៃបបិទ្ធព្រះគុណតម្លៃសូមនិមត់ប្រងទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមោហាអើយកើតមានបញ្ញាប្រាកដនេះទីនិញហងសូមអនុមោទនាអនុមោទនាត្រង់ត្រាប់ស្ដាប់ប្រសងសំដែងប្រធរទេសនាលោកអើយអនុមោទនានមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំជាខ្ញុំព្រះករុណាសំលើខាថាកំបងផ្គងអេនជលីនមស្ការចំពោះប្រជុំ3នៃបត្រីរដ្ឋមានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងក្រៃលែងមួយអន្លើសូមចម្រើនពរចំពោះញោមញាតជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យដែលបានប្រារព្ធធ្វើនៅកិច្ចកម្មវិធីបុណ្យតេខេណានុបទានគម្រប់7ថ្ងៃដោយបននេះប្រព្រឹត្តទៅដោយដើម្បីឧទ្ទិសកុសលផលបុណ្យជូនចំពោះយុវជនគុណស្រីដែលបានលះកលកិរិយាទៅកាន់លោកខាងមុខជាគម្រប់ប្រមាណ7ថ្ងៃថ្ងៃនេះទៅហើយប៉ុណ្ណាប៉ុន្តែដោយឡែកមួយអន្លើញាតិមិត្តបងប្អូនទាំងអស់ព្រមទាំងអ្នកម្ដាយក៏បានសាមគ្គីគ្នាជាឯកច្ឆន្ទនិងប្រព្រឹត្តធ្វើបុណ្យនេះដើម្បីឧទ្ទិសបុណ្យនោះដោយអ្នកផ្ដើមបុណ្យទី1ឧបាសិកាប៉ែសុគន្ធត្រូវជាម្ដាយនៃសពលោកគុណរុននិងអ្នកស្រីផនផែនព្រមទាំងបុត្រអ្នកស្រីគុណហ៊ុននិងលោកសនញឹមព្រមទាំងបុត្រអ្នកស្រីគុណហ៊ួននិងលោកនៅរីព្រមទាំងបុត្រលោកគុណរួននិងអ្នកស្រីរិនារីព្រមទាំងបុត្រលោកគុណទួននិងអ្នកស្រីថេនសុខសុខមុនីព្រមទាំងបុត្រយុវជនគុណរតយុវជនគុណស្រួយលោកគុណស្រីនិងអ្នកស្រីហេតស្រីលុយព្រមទាំងបុត្រដូច្នេះអរលោកអ្នកជាម្ចាស់ដើមទានប្រធានដើមបុណ្យមានប្រមាណជា9គ្រួសារប៉ុណ្ណា
បដោយឡែកនៅក្នុងគណៈនេះអស់លោកអ្នកជាម្ចាស់ដើមទានប្រធានដើមបុណ្យក៏បានអរតនីនិមន្តអង្គខ្ញុំប្រគន់អាត្មាភាពជាអ្នកចាត់ចែងថ្លាថ្លែងសំដែងនៅពធទេសនាក៏ប៉ុន្តែមិននឹងសំដែងនៅក្នុងវេលានេះក៏សូមធ្វើការខន្តីអភ័យទោសអំពីសំណាក់អស់លោកអ្នកជាអតកោវត្តស្ថិតនៅក្នុងផ្ទះបុណ្យនេះផ្ទាល់ក្រែងព្រះអង្គខ្ញុំកណាថ្មាសំដែងទៅជូនបើមានការលើសលោះខ្វះខាតបាត់បានពិសាបាលីសេចក្តីអធិប្បាយស្រាយបំភ្លឺនៅត្រង់ចំណុចណាមិនសមរម្យពំកបអាជាស្រីបតីទឹកចិត្តដល់លោកអ្នកសាទុសពបរោះនោះទេក៏សូមខន្តីអភ័យទោសចំពោះអង្គខ្ញុំកណាថ្មាដែលជាអ្នកសំដែងផងទីចោះពីព្រោះការសំដែងពធទេសនានៅក្នុងវេលានេះគឺសំដែងទៅតាមចំណេះចេះចាំសិក្សាបន្តិចបន្តួចស្ដួយស្ដើងប៉ុណ្ណោះមិនមែនជាព្រះអរិយសង្ឃឬក៏ព្រះអរិយបុគ្គលឯណាណាមួយទេគឺសង្ឃសាមញ្ញឲ្យឈ្មោះថាសមតិសង្ឃប៉ុណ្ណោះដូច្នេះក្នុងន័យក្នុងនាមជាសមតិសង្ឃពុំមានបញ្ញាស្មារតីឯណាដែលកើតឡើងពីការសម្រេចធម៌ដ៏ប្រសើរមិនមានឡើយញោមញាតជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យទាំងឡាយពេលនេះជាពេលវេលាសមគួរដែលត្រូវត្រង់ត្រាប់ស្ដាប់នៅពធទេសនានៅក្នុងកម្មវិធីបុណ្យតកណានុបទានគម្រប់7ថ្ងៃបុណ្យនេះកើតឡើងមកក៏ព្រោះតែមានអ្នកស្លាប់កើតឡើងមកដោយសារតែមានកូនស្លាប់មានប្អូនស្លាប់មានឪពុកមានស្លាប់ទើបកើតឡើងជាតកណានុបទានមិនមែននៅសុកសុកក៏ធ្វើបុណ្យ7ថ្ងៃអត់ទេមិនមែននៅសុកសុកក៏មានឈ្មោះតតកណានុបទានអត់ទេតកណានុបទាននេះប្រព្រឹត្តធ្វើទៅបានលុះត្រាតែមានអ្នកស្លាប់ប៉ុណ្ណោះបើមិនមានអ្នកស្លាប់មិនមានញាតិឯណាណែមួយធ្លាប់ស្លាប់កន្លងមកពីមុនមិនអាចធ្វើបានទេប៉ុណ្ណាអត់នៅសុកសុកខ្ញុំកណាឃើញគេធ្វើបុណ្យ7ថ្ងៃដូចគុណមានជីមានតាមានលោកតាអាចារ្យមានប្រសង់មានលោកគ្រូរតនីព្រំឡើងសលេងព្រោះកលួចមែនតែនចង់ធ្វើ7ថ្ងៃគេដែរអត់បានទេតិចតនៅសុខឃើញគេធ្វើ7ថ្ងៃយើងធ្វើ7ថ្ងៃឲ្យគេឲ្យដូចគេមិនបានឡើយប៉ុណ្ណាបុណ្យ7ថ្ងៃធ្វើឡើងអំពីការកាន់ទុក្ខនិងរលឹកចំពោះសេចក្តីទុក្ខទាំងឡាយដែលញាតិយើងធ្លាប់ជួបឲ្យចង់ក្រោយធ្វើបុណ្យឲ្យគាត់ប៉ុណ្ណោះសរុបទៅមកកើតឡើងពីសេចក្តីជួបជាមួយនឹងធម៌ទាំងឡាយ3អនិច្ចំទុក្ខំអនត្តាយើងតែងតែឮតែងតែស្ដាប់ពាក្យថាអនិច្ចំពាក្យថាទុក្ខំពាក្យថាអនត្តាលឺរាល់ដងតែងតែឮអាចារ្យប្រាប់ពាក្យថាអនិច្ចំនឹងបន័យថាម៉េចអនិច្ចំអនិច្ចំអសអនឹងណដាសអិនឹងចជើងចដាក់ស្រអំភាសាបាលីស្រអំគេហៅថាស្រអាំងដូច្នេះអសអអន្តអៈបអនិច្ចំប្រែថាភាពមិនទៀងទាត់សេចក្តីមិនទៀងទាត់ធួទាំងឡាយដែលបានជាបច្ច័យតតែងហើយក៏ប្រែប្រួលទៅវិញជាធម្មតាកើតឡើងនាំឲ្យរស់នៅជួបគ្នា15 16 17 18ឆ្នាំជួបគ្នាមានភាពរីករាយមានភាពសៅមងច្រើនជាមួយគ្នាប៉ុន្តែមិនយូរប្រមាណក៏ប្រែប្រួលទៅវិញឲ្យឈ្មោះថាជាបកគលជាប់ជាមួយនឹងអនិច្ចំសេចក្តីមិនទៀងក៏ស្លាប់រស់នៅ17 18ឆ្នាំហើយសុកសុកក៏ស្លាប់
អីញាតញោមគិតពិចារណាមើលថាញាតគេបងប្អូនគេក៏រស់នៅប្រមាណ60ឆ្នាំ70ឆ្នាំ80ឆ្នាំរហូតដល់ញោមខ្លះ100ឆ្នាំពេលខ្លះញោមនៅញោមអ្នកជាម្ដាយបងប្អូនអ្នកស្ដាយកូនកូនគេគេនៅบ้านមានប្តីមានប្រពន្ធមានគ្រួសារមានមុខរបរចុះកូនខ្ញុំចៅខ្ញុំបងខ្ញុំប្អូនខ្ញុំហេតុអីបានគាត់បានត្រឹមតែ17 18ឆ្នាំមិនមានគ្រួសារដូចគេចង់ណោះទាំងយាយក្តីទាំងម្ដាយឪពុកក្តីទាំងបងប្អូនទាំងអស់ពិតណាស់តែចង់ឃើញញាតិមានសេចក្តីសុខសុភមង្គលប៉ុន្តែធ្វើម៉េចកម្លាំងកម្មវាតតែងមុននាំឲ្យកើតហើយស្លាប់ទៅវិញតាំងដែលគាត់នៅក្មេងសោះព្រោះគាត់ត្រូវស្លាប់អញ្ចឹងពីមុនមកធ្លាប់លេងសើចគ្នាជួបគ្នាក៏លេងសើចនិយាយផ្ដោះផ្ដងសាសងនៅពាកសម្ដីផ្សេងផ្សេងប៉ុន្តែក៏ឡងផុតត្រឹមតែមួយយប់សោះត្រឹមតែមួយថ្ងៃសោះគាត់បែរជាឃ្លាតចាកយើងទៅបែរជាស្លាប់ទៅអត់បានលាមួយម៉ាត់រាល់ថ្ងៃទៅធ្វើការអ្នកអ្នកទៅរៀនលាប្អូនលាក្មួយទៅរៀនទៅលាគ្នាហើយស្អែកឡើងល្ងាចឡើងក៏ជួបគ្នាវិញក៏ប៉ុន្តែពេលហ្នឹងនេះអត់បានលាហើយទៅអត់ត្រឡប់ទៀតសំបីតពលពាកលាថាខ្ញុំទៅណោខ្ញុំទៅនេះខ្ញុំទៅណោះនិយាយមិនបានរាល់ដងនិយាយលាគ្នាបានហើយជួបវិញតែលើកនេះមិនបានទាំងពលពាកនិយាយហើយបែរជាមិនមកវិញទៅទៀតតំណឹងឯងដែលជាព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកទ្រង់ត្រាស់សម្ដែងថាអនិច្ចំភាពមិនទៀងទាត់លាពេលមុនមកជួបតែលាពេលនេះមិនបានទាំងលាបែកគឺនៅតែបែកដដែលតែមិនត្រឡប់វិញទេព្រះអង្គសម្ដែងថាធោទាំងឡាយជាអនិច្ចតធោឬក៏អនិច្ចំគឺស្ថិតក្នុងភាពមិនទៀងទាត់គ្រប់គ្នាទី1ទី2ឲ្យឈ្មោះថាទុក្ខំបានទៅដល់សេចក្តីទុក្ខគ្រប់មនុស្សទាំងឡាយញាតិទាំងឡាយទាំងបងប្អូនកូនចៅប្រុសស្រីទាំងអស់ឲ្យកើតឡើងក្នុងលោកមានជីវិតតែងតែមានទុក្ខព្រះអង្គសម្ដែងថាទុក្ខនេះគឺជាស្រមោលអន្តុលតាមប្រាណគ្រប់មនុស្សគ្រប់គ្នាទាំងអស់ឥតមានអ្នកណាជៀសពីទុក្ខបានទេណាបើណាអត់ជៀសបានទេជៀសពីទុក្ខបានប៉ុន្តែជៀសពីទុក្ខមិនបាននេះអាពាក្យទុក្ខទុក្ខហ្នឹងក៏យើងហៅពីរណាច្រឡំជាមួយអាទុក្ខមួយទុក្ខចម្លងទឹកតែក្នុងពេលនេះគឺទុក្ខដែលគ្មានអ្នកណាជៀសបានតែងតែជួបគ្រប់គ្នាគ្រប់ប្រាណទាំងកាយក៏ជួបទាំងចិត្តក៏ជួបទាំងពាក្យសម្ដីក៏ជួបដោយទុកបានដែរព្រះអង្គសម្ដែងថាបើកាលណាជួបនឹងសេចក្តីសោកសង្រេងសេចក្តីសោកសៅសេចក្តីមិនពេញចិត្តសំដៅទៅលើសត្វលោកទាំងឡាយដែលមិនទទួលនៅសោកមនុស្សចិត្តព្រះអង្គឲ្យឈ្មោះថាជាទុកទាំងអស់ណានេះទី2ទី3ប្រែថាអនត្តាអនត្តពាក្យថាអនត្តាប្រែថាសេចក្តីមិនមែនខ្លួនយើងធម្មតាយើងគិតថាដៃខ្ញុំជើងខ្ញុំបងខ្ញុំប្អូនខ្ញុំកូនខ្ញុំចៅខ្ញុំសត្វតែជារបស់ខ្ញុំរហូតដល់អវ័យអវ័យខ្លួនឯងផ្ទាល់ខ្លួនឯងចំោះភ្នែកតែជារបស់ខ្ញុំសក់ស្បែកទាំងឡាយជារបស់ខ្ញុំប៉ុន្តែព្រះសម្មាសម្ពុទ្ធសម្ដែងថាវាមិនមែនជារបស់ខ្ញុំទេជាអនត្តាធោដែលមិនមែនជារបស់ខ្លួនបើសិនជារបស់ខ្លួនយើងហាមបានអ្នកដូចកូនយើងថាកូនយើងកូនហើយសភាវៈខាងក្រៅសម្គាល់ថាកូនដោយនាមអូតាំងដោយនាមថាជាកូនដោយសារអីដោយសារតែកើតអំពីឧតោនៃម្ដាយកើតអំពីផ្ទៃនៃម្ដាយក៏ប៉ុន្តែកូនរបស់យើងកើតពីឧតោក៏ពិតមែនត្រឹមតែពេលនេះនៅពេលខាងមុខយើងហាមិនបានថាកូនខ្ញុំខាត់កូនកម្អោយស្លាប់បានទេអត់
បងខ្ញុំប្អូនខ្ញុំបើសិនជារបស់ខ្ញុំមែនយើងខាត់កុំឲ្យគាត់ទៅចោលយើងបានទេមិនបានសោះហេតុអីបានថាមិនបានពីព្រោះថាជាអនត្តាធម៌មិនមែនជារបស់យើងវាគ្រាន់តែកើតឡើងមកពេលគ្រាន់តែកើតឡើងមកផ្លែតក៏បាត់ទៅវិញជាធម្មតាមិនមែនតែមនុស្សទេសំបីតែម៉ូតូឡានផ្ទះសំបីថាជារបស់យើងរបស់ខ្ញុំរបស់អញជាដើមនោះប៉ុន្តែនៅទីបំផុតអត់មានយករបស់ណាទៅជាមួយបានសោះសំបីត្រឹមតែប៉ុនកូនកញ្ចក់ដៃក៏យកទៅមិនបានហេតុអ្វីព្រោះតែសភាវៈទាំងឡាយជាប់ចម្ពាក់ជាមួយនឹងពាក្យថាមិនមែនខ្លួនមិនមែនរបស់ខ្លួនជាដើមបានជាព្រះអង្គសម្ដែងធម៌3ឲ្យពិចារណាថាអនិច្ចំភាពមិនទៀងទាត់ចូលគិតគ្រប់គ្នាទុក្ខំវារមែងកើតឡើងហើយវាមានទុក្ខជាធម្មតាអនត្តាធម៌ទាំងឡាយមិនមែនជារបស់ខ្លួនសភាវៈទាំងឡាយមិនមែនជារបស់ខ្លួនឡើយដូច្នេះចូលអ្នកទាំងឡាយគិតពិចារណាក្នុងធម៌ទាំងអស់នឹងមិនមែនទុក្ខទេអ្នកអត់ជាប់ជាមួយនឹងសេចក្តីទុក្ខទេណាត្រឡប់មកវិញថាការបែកការព្រាត់ប្រាសញាតទាំងឡាយទាំងពួងគឺកើតឡើងគ្រប់តកូលគ្រប់វណ្ណៈគ្រប់គ្រួសារទាំងអស់ឥតមានអ្នកណាថាមិនបែកមួយសោះឡើយណាញោមអាត្មាលើករឿងសម័យព្រះសម្មាសម្ពុទ្ធមួយនាងម្នាក់ឈ្មោះថានាងកេសីណានាងម្នាក់ហ្នឹងគឺនាងបានប្តីបានគ្រួសារមកហើយប្តីហ្នឹងក៏ស្លាប់ចោលប្តីស្លាប់ចោលហើយមុនប្តីស្លាប់បានពោពោះកូនមួយនៅពេលដែលកូនកើតមកគឺថាអត់ពីប្តីទៅនៅសល់ដំណក់ឈាមមួយគឺកូនហ្នឹងឯងជាទីស្រឡាញ់របស់ខ្លួនឯងមិនជួប្រមាណកូនកើតមកតែម្នាក់ឯងអត់មានអ្នកជួយមើលថែជួយខ្វល់ខ្វាយម្ដាយឪពុកក៏អត់មាននៅឆ្ងាយពីគេញោមស្រឡាញ់គ្នាតែពីរនាក់នោះប្តីប្រពន្ធហ្នឹងណាម្ដាយឪពុកមិនព្រមសុខចិត្តទៅនៅឆ្ងាយតែពីរនាក់ដោយអំណាចនៃសេចក្តីស្រឡាញ់ដែលគេឲ្យឈ្មោះថាតណ្ហាសុខចិត្តទៅឆ្ងាយពីផ្ទះសបែងទៅទៅក៏នៅក្នុងព្រៃនោះទៅប្តីហ្នឹងក៏ពោះចឹកស្លាប់បាត់ទៅនៅសល់តែប្រពន្ធពពោះម្នាក់ឯងមិនជួប្រមាណកូនកើតដល់តកូននឹងកើតមកក៏មើលថែតែម្នាក់ឯងនៅក្នុងព្រៃហូបផ្លែឈើបេះផ្លែឈើបរិភោគដើម្បីចិញ្ចឹមជីវិតចិញ្ចឹមជីវិតបាន2ឆ្នាំ3ឆ្នាំកូននឹងស្លាប់កូននឹងស្លាប់ចោលទៀតដល់តកូនស្លាប់ចោលគិតពិចារណាថាខ្ញុំម្ដាយឪពុកក៏មិនមាននៅជាមួយគាត់បានត្រឹមតែមួយរយៈពេលខ្លីបងប្អូនក៏មិនមានសាច់ញាតិក៏មិនមានឥតមានអ្នកណាមួយសោះដល់ពេលនេះមានត្រឹមតែកូនមួយកូនស្លាប់ចោលទៀតតើធ្វើយ៉ាងណាសោកអើយសោកស្ដាយស្ដាយម្ដាយស្ដាយកូនណាប៉ុណ្ណាស្ដាយកូនគិតចុះឡើងចុះឡើងមិនដឹងធ្វើយ៉ាងម៉េច3សពកូនថាទៅរកគ្រូឯណែនមួយដែលព្យាបាលកូនខ្ញុំឲ្យជារស់ឡើងវិញបានពីភូមិមួយទៅភូមិមួយពីភូមិមួយទៅភូមិមួយថាអត់មានសោះបើកូននៅមានខ្យល់ដង្ហើមមានពេលព្យាបាលតែកូនស្លាប់ហើយអត់មានអ្នកណាព្យាបាលបានទេចូលនាងគិតមើលចុះនាងនៅតែមិនអស់ចិត្តសួរពីមកកលៃទៅមកកលៃពីពេទ្យមួយដល់ពេទ្យមួយនៅតែអត់បានរហូតដល់ជួបភិក្ខុសង្ឃកំពុងតែនិមន្តបិណ្ឌបាតជួបហើយភិក្ខុសង្ឃព្រះអង្គក៏សួរឃើញ3កូនតូចហើយនាងយំអត់ឈប់សោះភិក្ខុសង្ឃសួរថាមនាលនាងដល់ចម្រើនតើនាងកំពុងតែកើតទុក្ខរឿងអ្វីថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គកើតទុក្ខព្រោះតែកូនរបស់ខ្ញុំព្រះអង្គទៅចោលខ្ញុំហើយរាល់ថ្ងៃស្មាននឹងកំពុងតែបលែងសោយជាមួយខ្ញុំតែថ្ងៃនេះកូនខ្ញុំទៅអត់លាខ្ញុំព្រះអង្គសោះកំពុងតែរកគ្រូឯណែនៅមួយដែរជួយឲ្យខ្ញុំកណាបាត់នៅសេចក្តីទុក្ខសោកសង្រេងទាំងអស់នឹងបានដែលកើតពីការស្ដាយសោកនេះភិក្ខុសង្ឃធម្មនានាងដ៏ចម្រើនអាត្មាស្គាល់គ្រូម្នាក់ដែលអាចជាបាននាងឲ្យកំចាត់បងនៅសេចក្តីទុក្ខដែលព្រាត់កូននឹងបានណានាងថានៅឯណាព្រះអង្គ
ឥឡូវទៅតាមអាត្មាលោកក៏នាំទៅជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធទៅដល់ជួបព្រះសម្មាសម្ពុទ្ធគ្រាន់តែឃើញនាងដោយសេចក្តីរំភើបផងថាកូនខ្ញុំប្រកាសជារស់ឡើងវិញកូនខ្ញុំច្បាស់ណាស់ថារស់ឡើងវិញព្រោះភិក្ខុសង្ឃថាមានអ្នកជួយខ្ញុំព្រះអង្គពុះកំពុងតែមានទុក្ខបើកូនរស់ឡើងវិញលែងមានទុក្ខហើយទៅសួរព្រះសម្មាសម្ពុទ្ធផនទេបើពុតព្រះអង្គដល់ចម្រើនកូនខ្ញុំព្រះអង្គពេលនេះបានទៅចោលខ្ញុំតែខ្ញុំបានលើកភិក្ខុសង្ឃមួយព្រះអង្គថាព្រះអង្គអាចជួយកម្ចាត់សេចក្តីទុក្ខដែលការព្រាត់កូនរបស់ខ្ញុំព្រះអង្គនឹងបានប្រហែលជាអាចជាបាលកូនខ្ញុំព្រះអង្គឲ្យរស់ឡើងវិញព្រះអង្គសម្ដែងថាមនុស្សនាងចម្រើនដល់ចម្រើនតថាគតអាចជាបាលកូនឲ្យរស់ឡើងវិញមែននាងសบายចិត្តណាស់ញោមណាស់ឮតាកូនអាចរស់ឡើងវិញទាំងតែកូនស្លាប់អ្នកណាមិនស្រឡាញ់កូនអ្នកណាមិនស្រឡាញ់ប្អូនអ្នកណាមិនស្រឡាញ់ឪពុកមាសតែស្រឡាញ់គ្រប់គ្នាទាំងអស់ទោះបីពេលខ្លះពោលពាក្យតូចពោលពាក្យធំដោយចិត្តខឹងមួយឆាវក៏ប៉ុន្តែសេចក្តីស្រឡាញ់គ្នានៅតែមានត្រេកអរនាងនឹងត្រេកអរមែនទែនប៉ុន្តែព្រះសម្មាសម្ពុទ្ធប្រាប់តែនាងថាមនុស្សនាងដ៏ចម្រើនមុននឹងតថាគតព្យាបាលកូនឲ្យរស់ឡើងវិញចូលនាងទៅរកគ្រាប់ល្ងឲ្យបាន7គ្រាប់គ្រាប់ស្បៃឲ្យបាន7គ្រាប់មកឲ្យតថាគតនឹងធ្វើជាថ្នាំកែរោគព្យាបាលបាននាងសប្បាយចិត្តតែហ្មងឮតែប៉ុណ្្នឹងអូគ្រាប់ល្ងខ្ញុំព្រះអង្គប្រកាសជារកបានគ្រាប់ស្បៃខ្ញុំព្រះអង្គប្រកាសជារកបានត្រឹមតែ7គ្រាប់សោះអត់ពិបាកទេគេមានច្រើនណាស់ព្រះអង្គប៉ុន្តែតថាគតផ្ដាំមួយទៅចោះថាផ្ដាំមកព្រះអង្គផ្ដាំយ៉ាងម៉េចក៏ខ្ញុំកណាធ្វើតាមបានដែរថាចូលនាងទៅយកគ្រាប់ល្ងនោះពីតកូលដែលគ្មានអ្នកស្លាប់ទៅរកគ្រាប់ស្បៃនោះអំពីតកូលណាដែលគ្មានអ្នកស្លាប់ទើបជាថ្នាំវត្តជាថ្នាំស័ក្តិសិទ្ធិអាចជាបាលបាននាងសប្បាយចិត្តនៅទៅសប្បាយចិត្តអត់ចាប់អារម្មណ៍អីទាំងអស់ទៅទុកកូនផ្ញើជាមួយនឹងតថាគតតនឹងសិនណានាងនឹងក៏ធ្វើដំណើរទៅចេញពីភូមិមួយទៅភូមិមួយសួរគេថាមានគ្រាប់ល្ងទេមានគ្រាប់ស្បៃទេខ្ញុំសុំទៅព្យាបាលកូនខ្ញុំគេថាមានហើយសួរគេទៀតថាតើផ្ទះអ្នកឯងនឹងធ្លាប់មានម្ដាយស្លាប់ឪពុកស្លាប់កូនស្លាប់ទេគេថាមានម្ដាយខ្ញុំទើបតែស្លាប់ហើយនឹងអត់ទេខ្ញុំអត់យល់ទេអញ្ចឹងទៅរកផ្ទះផ្សេងហើយទៅសួរផ្ទះផ្សេងទៀតគេថាសួរទៅគេថាមានគ្រាប់ស្បៃសិតតែដាំដុះក្រោយផ្ទះឲ្យរៀបស្មើទាំងអស់ល្អណាស់ញោមប៉ុន្តែគេថាឲ្យបានប្រមាណក៏បាននាងចង់បានប្រមាណតែខ្ញុំអត់យកច្រើនទេខ្ញុំយកតែ7គ្រាប់តែគ្រាប់ល្ងោ7គ្រាប់គ្រាប់ស្បៃ7គ្រាប់ហើយសួរគេទៀតថាឥឡូវតើផ្ទះអ្នកធ្លាប់មានបងប្អូនញាតិមិត្តស្លាប់ប្អូនខ្ញុំទើបតែស្លាប់ដែរទើបតែស្លាប់ចោលខ្ញុំទើបតែធ្វើបុណ្យឲ្យថ្មីនឹងណានាងនឹងធ្វើដំណើរពីផ្ទះមួយទៅផ្ទះមួយពីភូមិមួយទៅភូមិមួយគិតធ្វើដំណើរបដាគិតពិចារណាបដាហេតុអីបានជាមកផ្ទះសិតតែមានគ្រប់ល្ងនិងគ្រប់ស្បៃសឹងតែគ្រប់ផ្ទះសឹងតែគ្រប់ភូមិប៉ុន្តែមានអ្នកស្លាប់គ្រប់តែគ្នាម៉ែគេក៏ស្លាប់កូនគេក៏ស្លាប់ប្អូនគេក៏ស្លាប់គិតចុះគិតឡើងលែងស្ដាយលែងសំណោះលែងសោកទៀតទៅធ្វើដំណើរមកវិញលែងដើរទៅមកជួបព្រះសម្មាសម្ពុទ្ធដោយភាពរីករាយតែម្ងយំថ្វាយអង្គមព្រះអង្គថ្វាយអង្គមបដាសោចញញឹមបដាព្រះអង្គសួរថាមនាលនាងគេស្័យដ៏ចម្រើនហេតុអីបានជានាងលែងសោកហេតុដែលខ្ញុំព្រះអង្គលែងសោកដោយសារតែខ្ញុំព្រះអង្គបានយល់តានាងយល់រឿងអ្វីបើតថាគតមិនទាន់ប្រាប់មិនទាន់បញ្យល់មិនទាន់ព្យាបាលកូនឲ្យជាផងនោះនាងថាបើពិតព្រះអង្គខ្ញុំព្រះអង្គយល់ថាតាមពិតទៅកូនខ្ញុំព្រះអង្គដែលស្លាប់ថ្ងៃនេះកូនអ្នកដតីស្លាប់មុនខ្ញុំព្រះអង្គច្រើនគ្នាណាស់តែហើយមិនមែនតែកូនខ្ញុំដែលស្លាប់ទេញាតិរបស់ខ្ញុំព្រះអង្គដែលស្លាប់ពេលនេះញាតិរបស់អ្នកដតីមានឪពុកមានម្ដាយមានអ៊ំមានមីគេស្លាប់មុនខ្ញុំព្រះអង្គទៅទៀតក៏ប៉ុន្តែក្រោយពីគេធ្វើបុណ្យធ្វើទានទៅឲ្យហើយសេចក្តីសោកទាំងឡាយគេបាត់បង់ទៅវិញជាធម្មតាទេព្រះអង្គខ្ញុំព្រះអង្គគិតថាអ្នកណាក៏ស្លាប់ដែរមិនមែនតែកូនខ្ញុំទេ
ដូច្នេះហើយបើកូនស្លាប់ហើយមិនអាចរស់ឡើងវិញបើសិនជាអាចរស់ឡើងវិញបានកូនអ្នកដតីម្ដាយអ្នកដតីមិនអាចស្លាប់ទេព្រះអង្គប្រកាសជាអញ្ចឹងព្រះអង្គក៏សម្ដែងទៅដល់នាងថាមនាលនាងដ៏ចម្រើនតថាគតឲ្យទៅរកក្របស្បៃដោយសារតែចង់ឲ្យនាងពិចារណាថាតើកូនណាក៏មានអ្នកស្លាប់ដែររឿងក្របស្បៃមិនពិបាករកទេកន្លែងណាក៏មានតែនាងទៅរកក្នុងតកោដែលគ្មានអ្នកស្លាប់មិនមានឡើយក្នុងលោកនេះពីព្រោះថាជីវិតរបស់សត្វទាំងឡាយកើតហើយស្លាប់កើតហើយស្លាប់ជាធម្មតាក្មេងក៏ស្លាប់ចាស់ក៏ស្លាប់អ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់អ្នកល្ងង់ក៏ស្លាប់អ្នកមានបញ្ញាបណ្ឌិតក៏ស្លាប់ដូចគ្នានាងគិតពិចារណាចំពោះសេចក្តីស្លាប់យ៉ាងនេះហើយសួរព្រះអង្គថាបើពិតព្រះអង្គដ៏ចម្រើនតើខ្ញុំព្រះអង្គគួរធ្វើកិច្ចអ្វីទៀតទេតែមនាលនាងចូលនាងនិមន្តព្រះសង្ឃធ្វើបុណ្យឧទ្ទិសបុណ្យឲ្យកូនផងនាងនឹងក៏រៀបចំធ្វើបុណ្យឧទ្ទិសបុណ្យមានបាយមានទឹកនំចំណីត្រីសាច់នឹងប្រគេនវេដល់ព្រះសង្ឃហើយឧទ្ទិសទៅដល់កូនរបស់នាងនឹងឯងគ្រាន់តែប៉ុណ្្នឹងនឹងញោមអ្នកសេចក្តីសោកក៏លែងមានកូនរបស់នាងដែលលះលោកនេះតកាន់លោកខាងមុខឯនោះក៏យូនយកកំណើតកើតក្នុងភពថ្មីដោយអំណាចនៃការធ្វើបុណ្យឧទ្ទិសឲ្យចុងក្រោយប៉ុណ្្នឹងណាបានជានាងនឹងយល់ពីនងចាប់ពីថ្ងៃនោះមកនាងនៅក្មេងប៉ុន្តែថ្វាយខ្លួនសមាទានសិលដើរតាមព្រះពុទ្ធសាសនាយកព្រះពុទ្ធជាទីពឹងយកពធជាទីពឹងយកព្រះសង្ឃជាទីពឹងចាប់ពីថ្ងៃនោះទៅគឺនាងសមាទានសិលធ្វើបុណ្យធ្វើទានធ្វើសេចក្តីល្អលែងស្ដាយសំណោះព្រោះតែគិតពិចារណាថាជីវិតអ្នកណាក៏ស្លាប់ទាំងខ្ញុំទៅថ្ងៃមុខក៏ត្រូវតែស្លាប់ដូចគ្នាណាញោមណាសូមអនុមោទនាយល់ទេញោមម្ចាស់បុណ្យឯណាម្ដាយហ្នឹងណោះឯនោះជាយហ៎អូបើអញ្ចឹងឯងនៅក្នុងថ្ងៃនេះដែលយើងធ្វើបុណ្យគម្រប់ខួប7ថ្ងៃដោយសារតែមានចៅស្លាប់មានកូនស្លាប់ប៉ុន្តែសេចក្តីស្លាប់នេះសេចក្តីព្រាត់នេះពិតណាស់អត់មានអ្នកណាកាត់ចិត្តបានថាឲ្យបំភ្លេចកូនឲ្យបំភ្លេចចៅឲ្យបំភ្លេចប្អូនជាទីស្រឡាញ់របស់យើងมันអាចភ្លេចភ្លាមភ្លាមទេតបិតដែលធัวព្រះអង្គសម្ដែងថាឲ្យយើងគិតពិចារណាអនិច្ចំអូសេចក្តីមិនទៀងទាត់មានគ្រប់គ្នាក៏ពិតមែនក៏ប៉ុន្តែចិត្តជាបទុជនណាញោមណាឥតមានអ្នកណាកាត់បានភ្លាមភ្លាមអត់ងាយទេពេលខ្លះពេលនឹងកំពុងធ្វើបុណ្យអូម្ចាស់ដើមបុណ្យមានម្ដាយបងប្អូនកូនចៅញញឹមញញែមដាក់ភ្ញៀវប៉ុន្តែក្រោយពីចប់បុណ្យទៅជួងកើតដេកយប់បដើនឹកឃើញស្មារនេះកូនសួរម៉ែពិសាបាយនៅកូនសួរម៉ែទៅណាម៉ែតែងតែសួរកូននឹកឃើញអាទាំងអស់នោះសម្រានហូរទឹកភ្នែកនឹកម្នាក់ឯងក៏នៅតែនឹកអញ្ចឹងដោយសារតែដោយសារតែក្តីស្រឡាញ់ពេលខ្លះកូនខ្លះផ្សេងឃើញម៉ែស្ដីបន្ទោសគិតថាម៉ែខ្ញុំមិនស្រឡាញ់ខ្ញុំគាត់ស្អប់ខ្ញុំស្រឡាញ់កូនប្អូនស្រឡាញ់ជាងខ្ញុំស្រឡាញ់កូនបងជាងខ្ញុំតាមពិតអត់ទេគ្រប់ម្ដាយឪពុកស្រឡាញ់កូនស្មើគ្នាទាំងអស់គ្រាន់តែថាពេលខ្លះកូនណាធ្វើខុសត្រូវតែបន្ទោសត្រូវតែស្ដីខ្លះបើមិនស្ដីធ្វើម៉េចនឹងដឹងខ្លួនណោះញោមពុំមិនដឹងខ្លួនបើកូនធ្វើខុសឧទាហរណ៍ថាកូនទៅលួចរបស់គេម៉ែនឹងអត់ថាសោះអើយកូនអញឆ្លាតណាស់ចេះលួចរបស់គេវិញកូននឹងលួចទៀតថ្ងៃនេះលួច10ថ្ងៃក្រោយប្រកាសជាលួច20ដោយសារអីម្ដាយអត់ប្រៀនបដៅអត់ស្ដីបន្ទោសពុកថែមទាំងសរសើរទៀតកូនទៅទៀតមិនយូរប្រហែលគេចាប់បានជាប់គុកឃើញទេនេះខ្លាចអាទាំងអស់នឹងអាគុកនឹងសេចក្តីលំបាកទៅតំណងទៀតនេះបានគាត់ចេះតែជេរនឹងមិនមែនជេរព្រោះស្អប់គុំគួនអីណាទេគ្មានម៉ែណាគុំគួនកូនជេរឲ្យវាទៅបាត់ឲ្យឆាប់ងាប់ចោលអត់ទេពេលខ្លះជេរនឹងអាងាប់ប៉ុន្តែអត់មានចង់ឲ្យកូនស្លាប់ចោលទេពេលខ្លះឮតាកូនក្រុនឮក្តៅហៅពេទ្យទាំងខ្លួនឯងមិនស្រួលខ្លួនសិតស្ទុះស្ទាទៅពេទ្យមកព្យាបាលកូនណាញោមណា
ប៉ុន្តែការជេរការថាការស្ដីទាំងអំបានមិនព្រោះតែភាពព្រៀនបដៅចង់ឲ្យកូនល្អចង់ឲ្យចៅល្អអញ្ចឹងកូនទាំងឡាយចៅទាំងឡាយកុំគិតអន់ចិត្តពេកកុំចិត្តតូចចិត្តពេកពេកខ្លះគាត់ស្ដីគាត់ថាចង់ឲ្យយើងល្អទេមិនយូរប្រហែលណានៅពេលដែលយើងមានគ្រួសារខ្លាយជាម្ដាយខ្លាយជាឪពុកគេយើងនឹងដឹងថាទឹកចិត្តម៉ែតកូនល្មិចនេះអាត្មាជួបច្រើនណាស់កង្កលពីនៅកន្លោះនៅកំងខឹងម៉ែខឹងឪស្ដីបន្ទោសអន់ចិត្តអត់ហូបបាយម៉ែថាតែមួយម៉ាត់ពីរម៉ាត់ហៅមកហូបបាយមិនហូបទេខ្ញុំមិនស៊ីទេម៉ែឯងហូបទៅដេកអត់បាយបើល្ងាចគោពោះគ្រូគ្រូនឹងមិនខ្ចីមកហូបបាយទេដល់អាយុម៉ោង8ម៉ោង9គ្រូតែបើកឆ្នាំងរបស់បាយគេអស់បាត់តែលីងនៅដេកយំទៀតអត់បាយគេហូបអស់បាត់ហើយដោយសារអីចិត្តគាត់ស្ដីបន្ទោសចង់ឲ្យយើងល្អអាតំណឹងណាបានយើងគិតពិចារណាបើសិនជាយើងខ្លាចជាម្ដាយគេទើបដឹងថាអូតាមពុទ្ធថាកូនថាចង់ឲ្យកូនល្អទេគ្មានស្អប់កូនណាជាងកូនណាកូនកើតពីយើងទាំងអស់កើតពីខ្ញុំនិងប្តីខ្ញុំប្រពន្ធខ្ញុំទាំងអស់គ្មានស្អប់កូនណាជាងកូនណាទេអ្នកតំណឹងឲ្យយើងគិតពិចារណាថាម្ដាយនិងឪពុកស្រឡាញ់កូនស្មើគ្នាកូននៅរស់ក៏ស្រឡាញ់រហូតដល់កូនដល់ចៅស្លាប់ទៅកាន់លោកខាងមុខនៅតែធ្វើបន់ធ្វើទៀនព្រោះសេចក្តីស្រឡាញ់នឹងដែរណាប៉ុន្តែដឹងថាអញ្ចេះគិតថាដឹកគុណកូនគេដតីគេស្រឡាញ់កូនតែកូនគេនៅរស់បានយូរអង្វែងតែកូនខ្ញុំព្រះអង្គកូនខ្ញុំកាលណាស្លាប់ចោលព្រះអង្គហើយចង់ឲ្យកូននៅរស់នៅដូចគេហេតុអីបានជាកូនខ្ញុំកាលណាចៅខ្ញុំកាលណាឆាប់ស្លាប់ពីក្មេងម្លេះប្អូនខ្ញុំកាលណាឆាប់ស្លាប់ពីក្មេងម្លេះហេតុអីបានជាត្រូវស្លាប់អញ្ចឹងណាហេតុអីបានជាត្រូវស្លាប់អញ្ចឹងអាត្មាលើករឿងមួយថាមនុស្សស្លាប់ទាំងឡាយទាំងពួងមនុស្សកើតឡើងទាំងឡាយទាំងពួងដោយសារកម្មរបស់ខ្លួនឥតមានណានៅសុខសុខក៏ស្លាប់ឥតមានរឿងហេតុអីអត់មានទេណាញោមណាអត់មានទេដូចជាប្អូនដែលស្លាប់ក្នុងពេលហ្នឹងប្អូនគុណស្រីមនឹងណាគុណស្រីណាដែលបានស្លាប់លះលោកនេះតើកាន់លោកខាងមុខសួរថានៅសុខសុខក៏គាត់ស្លាប់តែស្លាប់ភ្លាមណោះអត់ទេដោយសារគ្រោះថ្នាក់គ្រោះថ្នាក់កើតពីណាគ្រោះថ្នាក់កើតពីកម្មហេតុអីបានជាគ្រោះថ្នាក់កើតពីកម្មតិគុណកម្មនឹងក្រែងសំដៅទៅលើការមានទុក្ខសេចក្តីលំបាកឲ្យឈ្មោះថាកម្មអីអត់ទេពាក្យថាកម្មមួយម៉ាត់ខ្មែរសរសេរអសកនិងអសមោជាងមោអានថាកម្មតែបាលីលោកឲ្យឈ្មោះថាកម្មៈកម្មៈប្រែមកជាភាសាខ្មែរថាអំពើវាកើតឡើងពីការធ្វើកើតឡើងពីការចលនាបើមិនមានចលនាបើមិនមានការធ្វើវាអត់កើតទៅជាហេតុដូច្នេះលោកឲ្យឈ្មោះថាកម្មកម្មនេះមិនសំដៅទៅលើរឿងអាក្រក់ទេល្អក៏កម្មអាក្រក់ក៏កម្មពីព្រោះពាក្យថាកម្មមួយម៉ាត់បានទៅដល់អំពើដែលយើងបានធ្វើមិនបែងចែកថាល្អនិងអាក្រក់ទេប៉ុណ្ណាអត់បែងចែកទេប៉ុន្តែហេតុដែលគាត់ស្លាប់គឺដោយសារកម្មរបស់គាត់ជាអ្នកតាក់តែងនាំឲ្យជួបនឹងរឿងនឹងអាត្មាលើករឿងមួយសម័យព្រះសម្មាសម្ពុទ្ធជាម្ចាស់មានភិក្ខុ3ក្រុមដែលលោកនៅទីអារាមឆ្ងាយពីព្រះពុទ្ធដល់តែថ្ងៃមួយស្រស់ស្រួលគ្នាថាយើងចេញឆ្ងាយអំពីឪពុកគឺព្រះពុទ្ធជាម្ចាស់ជាបិតានៃយើងនេះយូរមកហើយដូច្នេះមិនគួរតែនៅឆ្ងាយព្រះអង្គទៀតទេគួរតែថ្វាយគុំព្រះអង្គបានម្ដងពេលគូទាំង3ក្រុមពិភាក្សាគ្នាហើយជុំគ្នាធ្វើដំណើរណាធ្វើដំណើរទៅដល់តាមផ្លូវឃើញវត្តមួយវាយប់ទៅហើយនោះទៅសុំបច្ច័យអាវាសដើម្បីជ្រកក្នុងវត្តនឹងក្នុងអារាមនឹងប៉ុន្តែសុំទៅលោកថាបើពិតល
ោកម្ចាស់ដ៏ចម្រើនអារាមខ្ញុំព្រះអង្គតូចកូនខ្ញុំព្រះអង្គតូចចង្អៀតទៅហើយដូច្នេះគ្មានទីកន្លែងសម្រាកទេប៉ុន្តែលោកម្ចាស់អាចនិមន្តទៅកាន់ទីខាងលិចឯនោះមានភ្នំមួយនៅក្នុងរូងភ្នំហ្នឹងគឺមានរៀបចំក្រែ7ក៏ក្រែនឹង7នៅក្នុងហ្នឹងហើយពិភព3ក្រុមមានចំនួន7ព្រះអង្គស្រាប់ខ្ញុំចូលទៅក្នុងនឹងក្នុងរូងភ្នំនឹងគ្រាន់តែចូលដល់ភ្លៀមថ្មនឹងវាបាក់បិទអារូងភ្នំនឹងនៅក្នុងនងទៅមកខ្ញុំចេញក៏មិនបានអ្នកផ្សេងខាងក្រៅនេះគេដឹងថារូងភ្នំបាក់ជាប់លោកនៅខាងក្នុងនឹងហើយមិនដឹងធ្វើយ៉ាងម៉េចអ្នកស្រុកអ្នកពុំប្រកាសហៅគ្នាមក7ស្រុកមកជួយយកថ្មនឹងចេញយកមិនបានថ្ងៃទី6ថ្ងៃទី1ទី2ទី3ទី4ទី5ទី6អត់ចង្ហាន់ឆាន់ខ្ញុំដល់តែថ្ងៃទី7ទើបថ្មនេះនៅសុកសុកក៏រមៀលចេញទៅរូងភ្នំដោយខ្លួនឯងរមៀលចេញដោយខ្លួនឯងបងហ្នឹងនៅសុកសុកក៏រមៀលចេញដោយខ្លួនឯងដល់មុនហ្នឹងនោះពិគោសំព្រះអង្គផ្សេងនោះមុនមកជួបរូងភ្នំហ្នឹងណាធ្វើដំណើរតាមផ្លូវលោកក៏បានទទួលភ័ត្រគេអ្នកស្រុកអ្នកភូមិគេធ្វើបុណ្យជំនុំគ្នាធ្វើបុណ្យនិមន្តព្រះសង្ឃរហូតដល់500អង្គឯណោះគេធ្វើបុណ្យលោកមកដល់អ្នកខ្លះក៏បកាត់ភ្លើងអ្នកខ្លះក៏លៀងឆ្នាំងអ្នកខ្លះក៏រកអស់អីអញ្ចឹងទៅកំពុងតែឃើញគេរៀបចំបានល្អប្រសើរស្រាប់តែអ្នកបកាត់ភ្លើងវិឆេះអាមវេលឆ្នាំងញោមស្គាល់អាមវេលឆ្នាំងឯងស្គាល់ណាអើញោមផ្សេងផ្សេងទៀតអត់ឆ្លោះអីអត់ស្គាល់ទេណោះស្គាល់ដែរពោឆេះអាមវេលឆ្នាំងក្មេងក្មេងបែបមិនស្គាល់ទេអញ្ចឹងសម័យឥឡូវដូចមិនសូវឃើញអាមវេលណោះណាអាមវេលហ្នឹងភាគច្រើនគឺគេធ្វើពីចបើងអញ្ចឹងទៅធ្វើពីស្បូវដែលគេវិញចូលគ្នាជាកងមួយសម្រាប់ទ្របឆ្នាំងកំឲ្យប្រឡាក់លឿននៀបគេដាក់ចបើងហ្នឹងដាក់នឹងស្បូវហ្នឹងគេវិញទៅជាដុំមូលកងជុំវិញមកគេដាក់ខាងក្រោមដាក់ឆ្នាំងកំឲ្យប្រឡាក់នឹងឯងដល់តពេលហ្នឹងទៅនាងអើនាងពីកោសងប្រមាណព្រះអង្គលោកមើលឃើញអាមវេលឆ្នាំងនៅក្បែរកន្លែងគេបកាត់ភ្លើងវិឆេះដល់តែចេះមានខ្យល់មួយនឹងបក់អាមវេលឆ្នាំងហើរឡើងលើហីហើរធ្វើមើលសត្វហ្មងហោះឡើងលើទៅខ្ញុំដល់ហោះឡើងលើទៅសត្វមកក្រំសត្វក្អែកវាហើរហើរបលែងគ្នាវាចុះឡើងចុះឡើងមេឃប៉ប៉ិនមេឃខ្ញុំវាអត់ហើរទៅណាវាហើរតាក់កចូលអាមវេលឆ្នាំងហ្នឹងណាអូធ្លាក់មកជាមួយអាមវេលនឹងមកងាប់នៅក្រំភ្លើងឆេះងាប់ទៅពុជមេឃប៉ប៉ិនមេឃប៉ប៉ុនណាប៉ប៉ិនណីវាអត់ជាប់វាមកចុះអាមវេលឆ្នាំងតូចមួយឯណេះពកុសងប្រមាណព្រះអង្គគិតពិចារណាដល់មកក្រំទៀតលោកពិចារណាថាមុនពេលដែលមកដល់ទីនេះលោកធ្វើដំណើរឆ្ងាយមុនជុំគ្នាជិះសំពៅមកនៅលើសំពៅនឹងមានអ្នកជិះនៅលើសំពៅប្រមាណជា500អ្នកជាងឯណោះប៉ុន្តែស្រាប់តែដល់ពាក់កណ្ដាលនៃសមុទ្រសំពៅវាអត់ទៅមុខសោះគឿងទឹកវាជ្រៅមិនមែនរាក់ទេកណ្ដាលសមុទ្រគឺជ្រៅណាស់ចុះហេតុអីបានសមុទ្របានសំពៅនឹងវាអត់ទៅមុខបានទៅក្រោយក៏មិនទៅទៅមុខក៏មិនទៅនៅលើសំពៅគេធ្វើពិធីចាប់ឆ្នោតមិនចាប់ឆ្នោតចោលកង់យកឡានដូចយើងឥឡូវទេណាខ្ញុំគេធ្វើពិធីចាប់ឆ្នោតសរសេរឈ្មោះអ្នកឯងឈ្មោះអីសរសេរលើกระดาษមួយអ្នកនោះឈ្មោះអីសរសេរ500អ្នកជាងដាក់នៅលើធុងមួយបងដាក់ហើយចាប់នាំគ្នាលើកឡើងបើសិនជាឈ្មោះនោះมันមានអ្នកណាចាប់បានបានឲ្យតែសល់គឺជាឈ្មោះបកគលដែរចង្រៃដាក់ឈ្មោះទៅមេគេចាប់លើកឡើងមកគេលើក1ទី2ទី3ទី4 500នាក់អញ្ចឹងណាញោមនេះកំណត់បើថាចំណត់ចំនួន500នាក់គេលើកតែ999ឈ្មោះទុកមួយឈ្មោះមួយឈ្មោះចុងក្រោយគឺជាឈ្មោះចង្រៃ
លើកឡើង999ឈ្មោះនឹងមកនៅសល់ឈ្មោះមួយចុងក្រោយគឺនាំគ្នាមើលអ្នកណាលើកឡើងមកប្រពន្ធរបស់ម្ចាស់សំពៅគេថាអត់ទេអានឹងលើកទី1ប្រពន្ធម្ចាស់សំពៅអញ្ចឹងគេយកយល់ថាគាត់ជាម្ចាស់សំពៅឥឡូវដាក់ទៅវិញលើកទី2ប៉ះនាងនឹងទៀតលើកទី3ប៉ះឈ្មោះនាងនឹងថាមែនទេមែនរឿងចៃដន្យមកពីនាងនឹងចង្រៃចាប់នាងនឹងតម្លាក់ចូលសមុទ្រថ្មងយំតម្លាក់ទៅរូងចាប់ចងស្លាប់ផ្សេងតម្លាក់ទៅក្នុងនឹងទៅនាងនឹងក៏ធ្លាក់ចូលទៅសំពៅទៅមុខតដែតឯងតែម្ដងដល់អញ្ចឹងពិខុសង្ឃចេញទៅរូងភ្នំបានទៅទូលសួរព្រះសម្មាសម្ពុទ្ធប្រាប់ពីដំណើររឿងនឹងព្រះអង្គសម្ដែងទៅពិខុទី1ថាមនាអ្នកដ៏ចម្រើនដំបូងឡើយមុននឹងអ្នកបានឃើញសត្វនោះដែលជាប់ជាមួយនឹងរង្វេលឆ្នាំងដែលហោះក្នុងវេលឆ្នាំងនៅក្រំតែវាអាចហៅទៅលើមេឃបាននោះទៅជាប់ជាមួយនឹងកសត្វថាសត្វនឹងមុនវាកើតតែជាសត្វក្អែកធ្លាប់កើតជាមនុស្សយើងដែរពីមុនមកគាត់ជាអ្នកភ្ជួរស្រែមួយថ្ងៃមួយថ្ងៃភ្ជួរស្រែរាប់សិបស្រែដល់តែថ្ងៃមួយភ្ជួរស្រែកបីនឹងប្រើវាពេកបង្ខំឲ្យឆាប់ហើយស្រែច្រើនមិនបានស្មៅវាស៊ីវាដើរទៅមុខលែងរួចចេះតវៃវៃប្រឹងឲ្យដើរវៃអាដើរលឿនពេកក៏វៃដើរយឺតពេកក៏វៃគ្នានឹងមិនដឹងថាម៉េចវៃចុះវៃឡើងដឹងថាធ្វើម៉េចលែងទៅមុខរួចហើយលែងដើរហើយនឹងអ្នកវៃក៏លែងទៅដុតអាកលោះវានឹងញុំកលោះគោដុតអាកលោះគោនឹងឆេះឆ្លក់ដំអឹកដំអឹកកបីនឹងងាប់ទៅស្លាប់ពីនឹងទៅតែកើតជាសត្វក្អែកនោះនៅទៅលើមេឃសោះវាអត់មានរឿងអីត្រូវមកតាក់គោជាមួយអាវិលឆ្នាំងទេថាមកអំពីកម្មព្រះអង្គសម្ដែងថាសត្វលោកទាំងឡាយកើតពីកម្មពីមុនគាត់ធ្លាប់ដុតសត្វកបីនឹងណាឥឡូវនឹងកើតជាក្អែកនឹងវិលឆ្នាំងនៅទៅវិលឆ្នាំងឯដីសោះតែដោយអំណាចនៃកម្មនឹងវិលឆ្នាំងខ្យល់បក់ហើទៅលើហោះទៅលើអាសត្វនោះបលែងគ្នាចុះឡើងមកទៀតអានឹងភ្លើងចេះងាប់ទៀតដោយសារតែអំណាចនៃកម្មទី1ដល់តអ្នកទី2ទៅសួរព្រះអង្គថាបពុទ្ធព្រះអង្គចុះខ្ញុំព្រះអង្គបានជាប់ក្នុងរូងភ្នំនៃសារអំណាចអីព្រះអង្គព្រះអង្គសំដែងទៅភិក្ខុធម្មនីភិក្ខុទាំងឡាយដើមឡើយអ្នកទាំងឡាយកើតជាក្មេងឃ្វាលគោមួយថ្ងៃឃ្វាលនៅភូមិនេះដូចយើងចឹងណាឧទាហរណ៍ថាថ្ងៃច័ន្ទនៅភូមិថ្មដាថ្ងៃអង្គារនៅស្រែស្បៃថ្ងៃច័ន្ទទៅច័ន្ទដែតថ្ងៃពុធទៅច័ន្ទដែតសុកសៅអីចឹងទៅគ្រប់7ភូមិប៉ុន្តែដោយថ្ងៃមួយថ្ងៃច័ន្ទហ្នឹងគឺនាំគ្នាឃ្វាលប៉ុន្តែនៅក្នុងកាពីអត់ដាក់ថ្ងៃច័ន្ទទេចំនួនហ្នឹងមិនទាន់មានច័ន្ទគីពុទ្ធពហោះដូចយើងឥឡូវទេថ្ងៃទី1ទៅឃ្វាលគោជុំគ្នាទាំង7អង្គ7អ្នកហ្នឹងណាដល់តែឃ្វាលគោល្ងាចឡើងរៀបចំចេញមកផ្ទះទៅហើយឃើញសត្វទុនសងបសត្វទុនសងនឹងរៀងដូចតកួតអញ្ចឹងណាញោមណាសត្វទុនសងវាបោលចូលទៅក្នុងដំបូកមួយដល់ឃើញសត្វទុនសងបោលចូលក្នុងដំបូកនឹកឃើញគ្នាចង់លេងបលេងគោសិនមិនទាន់ទៅផ្ទះទេយកដុំថ្មម្នាក់មកដុំម្នាក់មកដុំមកទៅរកដាក់ចូលបិទនៅក្នុងរុនដែលទន្សងចូលវាមាន7រុននៅក្នុងដបូកនឹងទៀតណែវាចៃដំអញ្ចឹងទៀតញោមណែរើសដំថ្មម្នាក់មួយម្នាក់មួយដាក់ចូលហើយយកឈើនឹងបុកឲ្យណែនកុំឲ្យវាចេញរួចគាត់ថាចាំស្អែកចាំដកវាចេញវិញដល់តែស្អែកត្រឡប់មកវិញទេញោមមកមើលគោនឹងទៀតអត់ឥឡូវញោមនិយាយយាយអ្នកស្ដាប់ធោះណាអត់មកទេនោះមានយកមួយគាត់ដឹងណោះក្រៅពីនឹងអត់មកទេយ៉ាងណាដល់តែថ្ងៃស្អែកគាត់ថាស្អែកនឹងយកសត្វនឹងចេញវិញថ្ងៃស្អែកទៅភូមិផ្សេងបាត់មានមកឯណាថ្ងៃខាងស្អែកទៅភូមិផ្សេងទៅភូមិផ្សេងទាំងរំតែមកដល់កន្លែងហ្នឹងថ្ងៃទី7បាននឹកឃើញអូយើងបានដាក់សត្វនៅក្នុងតបុកទៅដោះចេញមកគ្នាអត់មានអាហារផងដើរទុនដៃទុនជើងជាប់នៅក្នុងហ្នឹងហត់នៅក្នុងហ្នឹង
កម្មទាំងអស់ហ្នឹងឯងនាំឲ្យភិក្ខុចូលសម្រាកនៅក្នុងរូងភ្នំថ្មហ្នឹងវាធ្លាក់បិទចិត្ត7ថ្ងៃអត់មានចង្ហាន់អីឆាន់សោះថាមកបីថាមកកាលពីប្រមាណជាតិមុនកើតពីក្មេងខ្វីលគោទៅបិទរុននៃសត្វទន្សោងហ្នឹងឯងឲ្យគ្នានៅតែនឹងអត់អាហារចេញមកគ្មានកម្លាំងប្រលាំងសោះកម្មនឹងនាំឲ្យជាប់ក្នុងរូងភ្នំនឹងទៅណែដូចប្រមាណឆ្នាំមុនមិនមានក្មេងថៃនោះយងជីកកង់ទៅចូលរូងភ្នំជាប់នៅក្នុងប្រមាណ3ដល់10ថ្ងៃឃើញទេតែសួរនៅសុកគឺវាឲ្យត្រូវទៅចូលក្នុងអត់ទេសុកក៏ជីកកង់ទៅឃើញទេដោយអំណាចនៃកម្មថាវាបង្កឲ្យកើតឡើងដូចយើងនៅក្នុងពេលនឹងអញ្ចឹងប្អូនប្រុសនឹងគាត់ធ្វើដំណើរដោយម៉ូតូអញ្ចឹងហ៎ល្មោអូល្មោណានឹងឯងធ្វើដំណើរទៅសុកជាធម្មតាក៏ប៉ុន្តែវាឲ្យកើតទៅជាបញ្ហាអញ្ចឹងនាំឲ្យគាត់ស្លាប់ទៅថាមកពីអីនៅសុកស្លាប់មកអត់មានរឿងអីស្លាប់ថាអត់ទេគ្រប់យ៉ាងព្រះសម្មាសម្ពុទ្ធសម្ដែងថាវាជាកម្មនឹងវាតាក់តៃឲ្យត្រូវតែជួបអញ្ចឹងអត់មានអ្នកណាជួបកម្មជាងអ្នកណាមិនមានអ្នកណាលំបាកជាងអ្នកណាអត់មានថាតិគុណចុះបើកម្មអីកម្មគេមិនក៏នៅបាន60ឆ្នាំ70ឆ្នាំចុះចៅខ្ញុំកណាកូនខ្ញុំកណាប្អូនខ្ញុំកណាហេតុអីបានជាគាត់ត្រឹមតែ17 18ឆ្នាំទៅស្លាប់បើកម្មដូចតែគ្នាមិនក៏មិននៅដល់80ឆ្នាំគេថារឿងកម្មវិតតែងឲ្យជួបកំណត់ត្រូវបានប្រមាណគឺបានប៉ុណ្ណោះណាដោយកម្មរបស់ភិក្ខុអញ្ចឹងណាភិក្ខុមិញជាប់ក្នុងរូងភ្នំ7ថ្ងៃដោយសារតែធ្លាប់បិទសັດឲ្យនៅក្នុងដំបូកនឹងចំនួន7ថ្ងៃឲ្យបាន7ថ្ងៃត្រូវតែជាប់ក្នុងនឹងទទួលកម្មអញ្ចឹងតែហ្មងផុតពីនឹងគឺលែងអីដោយសារតែសັດវាអត់ស្លាប់ដល់គាត់ក៏ដូចគ្នាមិនដឹងតែពីមុនជួបកម្មអីខ្លះធ្វើកម្មអីខ្លះទៅធ្វើឲ្យជីវិតគាត់នៅបានប៉ុណ្្នឹងក៏ស្លាប់ទៅវិញហើយស្លាប់នឹងទៅណាដែលគុណតាគាត់ស្លាប់ឲ្យគាត់ទៅណាញាតិញោមតែងទៅលើពេលខ្លះនៅតាមផ្លូវឃើញរូបគាត់ឃើញគាត់មកឃើញនេះយុយនោះចេះបើកភ្នែកទៅឃើញគាត់សួរថាដូចគុណចោះតាអ្នកស្លាប់ទៅតាណាបានជាមានអ្នកមើលឃើញថាអ្នកដែលស្លាប់លះលោកនេះតាកាន់លោកខាងមុខគឺទៅបាត់ហើយអ្វីដែលយើងមើលឃើញសមោលមើលឃើញរូបរាងនេះវាគ្រាន់តែរូបបង្កើតឡើងតាក់តែងឡើងដោយវិញ្ញាណភ័ន្ធប៉ុណ្ណោះអារម្មណ៍ដែលតាក់តែងឲ្យការគិតរបស់យើងយើងធ្លាប់ឃើញចេះធ្លាប់ឃើញមុខគាត់អញ្ចឹងដោយកាលណាគិតរបៀបហ្នឹងស្មារតីរបស់យើងវិញ្ញាណរបស់យើងតាក់តែងជារូបនាំឲ្យឃើញនៅរូបក្នុងឯងប៉ិនសួរថាគាត់ទេអត់ទេទៅហើយដោយអាត្មាសម្ដែងថាបើស្លាប់ទៅហើយមិននៅទីនេះទេបើនៅទីនេះមិនមានឈ្មោះថាថាសពអ្នកស្លាប់នឹងឡើយពីព្រោះថាសពនឹងដុតហើយបូជាហើយកប់ហើយទៅហើយនឹងឯងអត់នៅទេចុះវិញ្ញាណគាត់ទៅដូចគុនកថាស្លាប់ទៅនៅព្រលឹងថាព្រលឹងនឹងឯងជាតំណាងនៃវិញ្ញាណកាលពីនៅរស់យើងហៅតែព្រលឹងនោះឃើញស្អីមើលកថាអូលួសព្រលឹងនោះព្រលឹង410ឯណាចូលមកវិញមកកំទៅណានេះព្រលឹងនឹងក៏មកទៅនៅរស់ក៏ហៅថាព្រលឹងដល់ពេលតែស្លាប់ទៅគេឲ្យឈ្មោះថាព្រលឹងដូចគ្នាតែគ្រប់គ្រងតែដោយវិញ្ញាណគេលែងហៅថាព្រលឹងធម្មតាក៏ហៅថាវិញ្ញាណដែលតាក់តែងហើយវិញ្ញាណនឹងឯងដែលនាំឲ្យស្លាប់ទៅទៅរកភពថ្មីអ្នកមានបុណ្យក៏ទៅចាប់ជាតិអ្នកមានបាបទៅនរកទៅអ្នកខ្លះចាប់ជាតិទៅជាឆ្កែទៅជាឆ្មាអីអញ្ចឹងទៅដូចហ្នឹងថាដោយសារតែកម្មខ្លួនតាក់តែងហើយព្រលឹងចុងក្រោយដែលជាព្រលឹងធំហ្នឹងគឺនាំគាត់ឲ្យតាក់តែងទៅអញ្ចឹងធម្មតាមនុស្សយើងមានវិញ្ញាណទាំងឡាយ6វិញ្ញាណណាខ្ញុំណាមានចក្ខុវិញ្ញាណវិញ្ញាណគឺភ្នែកធម្មតាយើងមានភ្នែកបើអត់វិញ្ញាណអត់ដឹងទេមានភ្នែកតែអត់មានញាណបានន័យថាមានត្រឹមតែក្របភ្នែកអត់មានញាណតែមើលឃើញ
គឺអត់ដឹងថាថានឹងពោអីពោនេះពោនោះអត់ដឹងគឺគ្រប់គ្រងទៅដោយវិញ្ញាណទី1ចក្ខុវិញ្ញាណទី2សោតវិញ្ញាណទី3ឃានៈវិញ្ញាណទី4ជីវៈវិញ្ញាណទី6កាយៈទី5កាយៈវិញ្ញាណទី6មនោវិញ្ញាណណែអាកាយនឹងភ្នែកនឹងតជាចមោះនឹងគឺវាអត់ដឹងអីសោះនៅពេលស្លាប់គឺរលត់ឈឹងនៅវិញ្ញាណចុងក្រោយឲ្យឈ្មោះថាមនោវិញ្ញាណមនោវិញ្ញាណគឺចិត្តរបស់យើងនឹងឯអានឹងអាចិត្តគិតល្អគិតក្រអានឹងឯអ្នកទទួលបុណ្យទទួលបាបសម្រាប់វិញ្ញាណផ្សេងផ្សេងទៀតតូចតូចចក្ខុវិញ្ញាណគឺភ្នែកសោតវិញ្ញាណគឺតិចនឹងគឺរលត់នៅពេលដែលស្លាប់ទៅហើយសង្ខារចេញគឺទៅហើយអញ្ចឹងវិញ្ញាណនឹងទៅចាប់បដិសន្ធិថ្មីកន្លែងណាកន្លែងណាគឺដោយសារតែវិញ្ញាណនឹងឯនាំឲ្យចាប់ជាតិជាមនុស្សចាប់ជាតិជាទេវតានាំឲ្យគាត់ចាប់ទៅទៅនេះនៅទៅនោះដោយសារតែអំណាចនៃវិញ្ញាណអញ្ចឹងដើម្បីឲ្យគាត់បានទៅទីកន្លែងល្អត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើបុណ្យតក្កណានុបទានគម្រប់7ថ្ងៃដូចនៅក្នុងវេលាឱកាសនេះអញ្ចឹងបណ្ណាសូមអនុមោទនីអនុមោទនីអនុមោទនីអី3ដងឯងសាធុគាត់ព្រមលឺសោះហ្មងណាញោមឯសាធុខ្សឹបខ្សឹបអញ្ចឹងសាធុខ្ចឹងខ្សឹបអាអូយមហៀនលឺតែដឹកគុណសាធុខ្លាចលឺជាងជ័យនោះទៅគេមើលមុខខ្មាស់គេប៉ិនបើបចោកូនមានខ្មាស់អ្នកណាទេលឺដល់ចុងភូមិមកជ័យនោះញោមណោះសាធុមហៀនលឺទេតែបើបចោប៉ិនមិនមែនអ្នកធម្មតាយើងនេះទេអ្នកសុកស្រីណានោះទេបចោកូនលឺលឺនោះនោះធម្មតាយើងនេះសិនអ្នកល្អល្អទាំងអស់ហ្នឹងទៅនឹងឯងអញ្ចឹងសាធុហ្នឹងកុំមិនបាបអីទេណានៅពេលដែលគុណសួរលោកសួរឆ្លើយអត់បាបទេមិនមានទោសអីទេហេតុអីបានសួរថាអេដែលគុណបើដែលគុណទេសនាសំដែងធម៌ឲ្យចប់ទៅមិនបាច់សួរយាយយាយតែមកយាយយាយកំពុងឲ្យជក់ស្ដាប់ធម៌អញ្ចឹងណាថាសំដែងបានប៉ុន្តែនៅពេលដែលញាតិញោមកំពុងតែស្ដាប់ធម៌ដាក់អារម្មណ៍ដើម្បីស្ដាប់ធម៌ណាបើកាលលោកសំដែងអំពីវិញ្ញាណបច្ចៈថាវិញ្ញាណចិត្តចិត្តនឹងវិញ្ញាណញោមចាប់ដើមគិតដល់ហ៎អូចិត្តនៅរស់គេហៅថាចិត្តនៅពេលដែលស្លាប់ទៅគេហៅថាវិញ្ញាណចឹងវាខុសគ្នាចាប់ដើមគិតដូចលោកសំដែងធัวដល់គិតចាប់ដើមចូលចិត្តអូនឹកឃើញពីចិត្តអូចិត្តអញនឹកឃើញចេះអេកូនអញវាចេះតែចង់ចិត្តវាប្រហែលជាចិត្តទៅអានោះបាត់ទៅបើមិនសួរអត់ភ័ក្រទៅបាត់ហើយលែងបានស្ដាប់ធัวអញ្ចឹងបានអនុមោទនាខ្លះសួរខ្លះឲ្យញាតិញោមភ្ញាក់ស្មារតីមកវិញបើមិនចឹងទេនិយាយអារឿងភ្នែកបច្ចៈភ្នែកនឹងមើលឃើញដោយអីនោះអូភ្នែកនឹងវាចេះវាចុះគិតទៅហើយស្លងអារម្មណ៍ទៅហើយបើមិនអនុមោទនាបើមិនសួរទេគឺទៅភ្លេចធម៌អស់ហើយដល់លោកសួរថាតាសួរយាយសួរថាស្ដាប់ធម៌នឹងលោកទេពីអីទេពីអីមិញរឿងវិញ្ញាណវិញ្ញាណខ្ញុំគិតអារឿងវិញ្ញាណភ្នែកតាឯងភ្នែកខ្ញុំគិតឃើញភ្នែកតាឯងភ្នែកខ្ញុំលោកទេដល់ណាភ្លេចស្ដាប់លោកបាត់ណែវាអញ្ចឹងបានអាសាសួរបន្តិចទៅណែខ្ញុំណានឹងឯងឥឡូវនឹងគឺត្រឡប់មកវិញនៅក្នុងបុណ្យតក្កណានុបទានគម្រប់7ថ្ងៃដែលយើងធ្វើនេះគឺធ្វើដើម្បីឧទ្ទិសបុណ្យជូនចំពោះយុវជនគុណស្រីបុណ្យនេះគប្បីចាំបាច់ត្រូវតែឧទ្ទិសឲ្យចំឈ្មោះណាញាតិញោមម្ចាស់ដើមបុណ្យទាំងឡាយអត់មានថាបុណ្យខ្ញុំធ្វើ7ថ្ងៃខ្ញុំស្ដាប់ប្រសងសំដែងធម៌ទេសនាខ្ញុំវេរចង្ហាន់ប្រគេនប្រសងខ្ញុំស្ដាប់ប្រសងចម្រើនព្រះបរិត្តសូត្រមន្តឲ្យបុណ្យនឹងបានដល់បងខ្ញុំផងឲ្យមីខ្ញុំផងអត់បានដល់ទេដាច់ខាតធ្វើអស់ចំនួនប្រមាណ $1,000ប្រាក់កាសរបស់យើងក៏អត់ប្រយោជន៍ដែរចំណាយពេល2ថ្ងៃ3ថ្ងៃក៏អត់បានដល់ដែរហេតុអីបើកណាឲ្យទើបបុណ្យឲ្យដល់ប្អូនឯនឹងឲ្យដល់កូនហើយនឹងឲ្យដល់មីរបស់ខ្ញុំកណានឹងគុណមិនបានដល់កណាធ្វើបុណ្យប៉ុណ្ណាប៉ុណ្ណីមានភៀវមានយាយមានតាធ្វើបុណ្យធំណាស់ទីគុណថ្ងៃនោះមិនក៏បុណ្យនឹងមិនបានដល់ថារឿងមិនបានដល់នោះវានៅលើការឧទ្ទិសរបស់ញាតិញោមមិនមែននៅលើប្រសងទេណា
តិចច្រឡំថាបុណ្យដែលខ្ញុំកណាប្រគិនរបស់សង្ឃដឹងតែបានដល់គាត់ហើយអត់ទេអត់ដល់ទេមានអាចារ្យអញ្ជើញអាចារ្យមកដឹកនាំកម្មវិធីដឹងតែបានដល់គាត់អត់ទេបុណ្យនោះមិនមែននៅលើប្រសង់និងនៅលើអាចារ្យទេប៉ុន្តែអត់ប្រសង់ក៏មិនបានបុណ្យអត់អាចារ្យក៏មិនបានដឹកនាំកម្មវិធីបុណ្យឲ្យត្រឹមត្រូវហេតុអីនេះគុណបើមានប្រសង់ថាមិនមែននៅលើប្រសង់តែអត់ប្រសង់នៅតែបានណាអោមិនគួរវាទៅអញ្ចែថាមានប្រសង់ប្រសង់គ្រាន់តែជាបដគិហកៈប៉ុណ្ណោះបដគិហកៈបានន័យថាបុគ្គលអ្នកចាំទទួលទានដែលញោមបានធ្វើទទួលទេយ្យវត្ថុដែលញោមប្រគេនទៅប្រសង់ប៉ុណ្ណោះលោកបានត្រឹមតែទទួលគឺជាប្រសង់អ្នកមានសិលត្រត្រង់ជាសាវកនៃព្រះសម្មាសម្ពុទ្ធតែបើប្រគេនដល់ប្រសង់ហើយញោមអត់ទើត្រឹមតែបងខ្ញុំត្រឹមតែកូនខ្ញុំត្រឹមតែចៅខ្ញុំត្រូវតែឪពុកមាពូខ្ញុំអត់ដល់ទេត្រូវតែចំឈ្មោះអ្នកវានៅត្រង់នឹងណាធ្វើឲ្យប្រគេនឲ្យស្ដាប់ធម៌អីឲ្យបុណ្យទាំងឡាយអានិសង្ឃទាំងឡាយត្រូវតែអត់ទើថាដោយអំណាចនៃខ្ញុំបានស្ដាប់ធម៌បានប្រគេនចង្ហាន់ដល់ប្រសង់បានស្ដាប់ប្រសង់ចម្រើនព្រះបរិត្តសូមអានិសង្ឃបុណ្យដែលខ្ញុំធ្វើទាំងប៉ុន្មានកើតមានទៅដល់បងខ្ញុំឈ្មោះគុណស្រីនផងចៅខ្ញុំឈ្មោះគុណស្រីនផងប្អូនខ្ញុំឈ្មោះគុណស្រីននឹងផងនៃឲ្យចំឈ្មោះអញ្ចឹងណាបើត្រឹមតែចៅត្រឹមតែប្អូនត្រឹមតែមីត្រឹមតែអីហ្នឹងគឺมันបានដល់ទេมันដឹងថាមីនឹងនៅឯណាបងมันដឹងថាក្មួយនៅឯណាมันដឹងថាចៅនៅឯណាចៅវាច្រើនម្នាក់ៗនោះស្លាប់ថ្ងៃនេះមិនមែនតែញាតយើងឯណា7ថ្ងៃខាងគេក៏មានចុះបើគេក៏មីយើងក៏មីគេក៏កូនយើងក៏កូនតើបុណ្យសម្រាប់ទៅតាមណាព្រោះថាការអត់ទឹះហ្នឹងផ្ដាំផ្ញើទៅលើទេវតាទាំងឡាយនាំដំណឹងបុណ្យទៅប្រាប់មិនមែនគ្រាន់តែហៅឈ្មោះឲ្យបុណ្យក៏ហោះចូលទៅក្នុងខ្លួនគាត់អត់ទេមែនអញ្ចឹងទេណាបងតែយើងមើលរឿងថៃអ្នកស្លាប់ទៅគេគាត់ទៅឃើញសល់គេហោះទៅមិនដែលដំដុំទៅទៅដល់អ្នកស្លាប់នៅណានៅធ្លាក់ចុះក្នុងខ្លួនភ្លឹបប៉ុន្តែទៅបុណ្យមិនមែនដោយរឿងថៃអញ្ចឹងទេញោមកុំច្រឡំណាអត់ទេផ្ញើទៅលើទេវតាតាមការជ្រោយទឹករបស់យើងបច្ចៈតដែលហើយដដែលទៀតថានឹងសំខាន់ណាស់ជ្រោយទឹកឲ្យទេវតាដឹងណែធ្វើបុណ្យតាមការជ្រោយទឹកនាងកង្ហិញបធរនីម្ចាស់ទឹកម្ចាស់ដីប្រភូមិនឹងក៏គាត់ដឹងដំណឹងមិនតែប៉ុណ្ណោះគេហៈទេវតាទេវតានៅលើផ្ទះដែលយើងហៅថាជំនាងផ្ទះអានឹងគឺទេវតាអ្នករសាជំនាងផ្ទះមកពីណាមកនៅសុកសុកក៏មកអត់ទេជំនាងផ្ទះគឺជាអតីតអរុខទេវតាអរុខទេវតាកើតពីណាមកអរុខទេវតាកើតមកពីកម្លាំងបុណ្យដែលសាងនាំឲ្យគាត់បុណ្យគាត់សាងដែរតែបុណ្យតិចมันបានទៅដល់អាកាសទេវតាអង្គគេនៅត្រឹមដើមឈើរក្សាដើមឈើមួយដើមបងអញ្ចឹងអរុខទេវតាដែលមកដើមឈើនឹងមកពីណាមកថាមកពីការសាងបុណ្យតែសាងបុណ្យគាត់មិនបានច្រើនបុណ្យគាត់វាតិចតួចមិនបានទៅដល់ទីប្រសើរអង្គគេហុចការសាងបុណ្យនឹងដែលនាំឲ្យគាត់សាងបុណ្យគាត់មកពីណាថាមកពីមនុស្សនឹងឯងអញ្ចឹងត្រឡប់មកវិញថាគេហៈទេវតាកើតឡើងអំពីអរុខទេវតាទេវតារក្សាដើមឈើដូចដែលយើងយកដើមឈើមកធ្វើតសរផ្ទះយកដើមឈើមកធ្វើនេះមកធ្វើនោះទេវតាគេនៅតែរក្សាដើមឈើគេនឹងដដដែលអញ្ចឹងបើយើងបូជាគេគេនឹងថែរក្សាបើយើងនេះទេវតានៅលើផ្ទះដែលមើលឃើញថ្ងៃនោះយើងធ្វើបុណ្យប្រាប់ថាខ្ញុំធ្វើបុណ្យឲ្យចៅខ្ញុំឲ្យកូនខ្ញុំឲ្យបងខ្ញុំឲ្យពូខ្ញុំឲ្យមីខ្ញុំឈ្មោះគុណស្រីទេវតាគេលើដំណឹងយើងជ្រោយទឹកយ៉ាងអីយើងអត់ទើអចង់ឈ្មោះគេព្នំដំណឹងទៅប្រាប់ពូទេវតាកើតឡើងដោយសារអំណាចបុណ្យដោយរិទ្ធគេគាត់តែនៅនឹងនៅឃើញនឹងខ្ញុំចង់ទៅរកឈ្មោះគុណស្រីតែគាត់ស្លាប់ទៅទៅតាទៅដល់ទៅក្នុងភ្លៀងមែនដូចយើងឯណាយើងនៅឃើញនេះខ្ញុំដូចចង់ទៅម្ពិញកវីខ្លួន4ជុំ5ជុំទៀតអត់ទៅណាវល់មុខធ្លាក់ខ្ពស់នៅនឹងឥឡូវតែទេវតាអត់ទេនេះកវីតែមកឆាច់គេចេញទៅដល់ក្នុងហើយបងនេះអានឹងទេវតាតែយើងមនុស្សអត់ទេតើទេរឡានប
អត់កវីខ្លួនទៅទេរលេចឡានមកបានគេជូនទៅដល់ម្ពិញបានតែទេវតាគេត្រូវតែទៅអញ្ចឹងទៅនាំប្រាប់ដំណឹងថាអ្នកឥឡូវលោកជាយបងអ្នកឯងម្ដាយអ្នកឯងទាំងបងទាំងប្អូនមីមិញក្មួយឯនោះគឺនាំគ្នាធ្វើបុណ្យតេកណានៅប្រទេសអត់ទៅឲ្យចាំឈ្មោះគុណស្រីនឹងណាប៉ុន្តែមិនទៅដល់ជួបភ្លៀងទេណាញោមធម្មតានៅក្នុងពុទ្ធសាសនាយើងគេថាមនុស្សកើតមកគឺគេតែតចាទុកកត់ឈ្មោះទុកណាឈ្មោះកឈ្មោះខធ្វើល្អក៏គេកត់ទុកធ្វើអាក្រក់ក៏គេកត់ទុកឈ្មោះហ្នឹងស្លាប់ទៅតែណាទៅជួបយមរាជគេចែកឥឡូវគេមើលថាអ្នកហ្នឹងធ្លាប់ធ្វើបុណ្យប្រមាណយើងធ្វើបុណ្យក៏គេដឹងដែរណាតិចតែទេគុណយមរាជប្រមាណអ្នកបានដឹងមនុស្សរាប់សិបពាន់លានអ្នកណែថាអត់ទេដែលដឹងដំណឹងដឹងតែតាមអរុគទេវតាអកាសទេវតាតើពេលខ្លះធ្វើអាក្រក់ដាក់ម៉ែអត់ដឹងគុណនិយាយតងាត់ម៉ែម៉ែខ្ញុំចេះចុះជួងកាលលួចដៀលលួចអីគាត់ទៅណែគ្មានអ្នកណាដឹងតែនៅលើផ្ទះមានទេវតាដឹងមានគេហៈទេវតាដឹងហេបើខ្លាចគេហៈទេវតាដឹងទៅឆ្ងាយនិយាយដើមម៉ែខ្ញុំម្នាក់ឯងនៅក្រោមដើមឈើក្នុងព្រៃមានអរុគទេវតាលឺទៀតតែអត់អញ្ចឹងទៅកន្លែងស្លាស់ចុងភូមិគ្មានដើមឈើមានភូមិទេវតាលឺទៀតហេមិនអញ្ចឹងទេទៅដល់លើភូមិស្លាស់លង្វឹងណាសេកទៅសេកមានអាកាសទេវតាគេស្ដាប់បានទៀតណែអ្នកមិនដឹងគុណកូនទាំងឡាយនិយាយអាក្រក់ទៅលើលោកឪពុកអ្នកប្រដេះថាធ្វើត្រង់ណាធ្វើបាបធ្វើបុណ្យគេមើលឃើញគេដឹងទាំងអស់នេះអ្នកហ្នឹងដូចអរុគទេវតានៅក្រោមដើមឈើយើងទៅនិយាយគេប្រាប់ដំណឹងទៅណែឥឡូវណាកូននេះណែមិនដឹងគុណនេះកូនយាយហ្នឹងនេះឈ្មោះវាក្នុងហ្នឹងគាត់វាទុកផងថ្ងៃនេះវាថាវាតមាត់ម៉ែគ្មានដឹងម៉ែគ្មានដឹងអើអីទេបាបមួយគេគាត់ទុកមួយហេតុអីបានគេទៅដឹងអញ្ចឹងថាចរន្តនៃប្រព័ន្ធគ្រប់គ្រងរដ្ឋបាលគេដូចមនុស្សអញ្ចឹងយើងឧទាហរណ៍ថាអ្នកថ្មដាងទៅវាយអ្នកស្រុកណាមួយអ្នកហ្នឹងគេដឹងប្រធានភូមិស្គាល់ឈ្មោះគេដាក់ពាក្យប្តឹងទៅប៉ូលីសប៉ូលីសគេបញ្ជូនទៅស្រុកស្រុកគេបញ្ជូនទៅខេត្តខេត្តគេបញ្ជូនទៅក្រសួងនេះគេបញ្ជូនអញ្ចឹងហើយការធ្វើបុណ្យដូចគ្នាយើងធ្វើបាបធ្វើអីទេវតាគេជូនតតគ្នាទៅដល់នោះដល់ស្លាប់ទៅទៅនោះគេមើលឈ្មោះអ្នកនៅទីនេះនៅទីនោះគេបែងចែកទៅដល់ទេវតាអ្នកនេះគេដឹងដំណឹងទៅរកនោះគឺរកតាមរយៈទៅសួរឈ្មោះគេហៅមកហើយអញ្ចឹងបានត្រូវតែអត់ទៅឲ្យចប់ឈ្មោះសនុកគេហៅរកបើយើងបានធ្វើបុណ្យបានធ្វើទានបើសិនជាគាត់មិនទាន់បានធ្វើបុណ្យទានធម្មតានៅក្មេងមិនសូវនឹកគ្រឿងវត្តបានធ្វើបុណ្យប្រមាណទេនៅគិតរឿងរស់ស៊ីនៅគិតរឿងមុខរបរនៅគិតរឿងគូសកនៅគិតរឿងអនាគតផ្ទាល់ខ្លួនត្រូវធ្វើអីសិនខ្ញុំ17ឆ្នាំហើយឆ្នាំក្រោយ18ខ្ញុំត្រូវធ្វើអី19ខ្ញុំត្រូវធ្វើអី20បើខ្ញុំមានគូសកខ្ញុំត្រូវធ្វើអីដើម្បីស្គត់គង់គ្រួសារមានមុខរបរអីមានប្រាក់ប្រចាំខែទេមានចំណូលប្រចាំថ្ងៃទេមានចំណូលប្រចាំឆ្នាំទេបើចំណូលប្រចាំថ្ងៃត្រូវចំណាយទៅលើអីអាប្រចាំខែត្រូវរកអីតអាប្រចាំឆ្នាំត្រូវយកមកស្គត់គង់អីអ្នកគិតគ្រប់បែបយ៉ាងនៅលើហ្នឹងมันមានពេលឯណាធ្វើបុណ្យធ្វើទានដូចនិយាយតាយើងអញ្ចឹងគាត់ប្រកាសណាស់មិនសូវបានបុណ្យសាងបុណ្យសាងអីប្រមាណទេអាតំណឹងណាបានជាពុទ្ធសាសនានៃយើងឲ្យយើងធ្វើបុណ្យគម្រប់ខួប7ថ្ងៃដើម្បីឲ្យទិសបុណ្យឲ្យក្រែងជីមុនបុណ្យគាត់តិចបុណ្យมันបានច្រើននាំឲ្យជីវិតរបស់គាត់ស្លាប់ទៅទៅក្នុងទៅក្រោមចុងទៅដោយអំណាចនៃបុណ្យដែលយើងធ្វើយើងអត់ទៅឲ្យម្ដាយក៏ធ្វើអត់ទៅឲ្យយាយក៏អត់ទៅឲ្យបងប្អូនកូនក្មួយអត់ទៅឲ្យម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចបុណ្យនឹងសម្រេចដល់គាត់កើតជាច្រើនដូចយើងយកអង្គចឹងណាម៉ែមឡៃយាយមឡៃបងទី1ទី2ក្មួយក្មួយមឡៃក៏គ្នាវាទៅជាបនុកអង្គ3 4 5 B ណោះបុណ្យក៏ដូចគ្នាបើយើងធ្វើយើងនេះធ្វើបាន50អត្តភាពឬក៏100អត្តភាពម្នាក់100អត្តភាពចុះបើ10នាក់1000អត្តភាពជួនបុណ្យទៅដល់គាត់ដោយអំណាចនៃបុណ្យទាំងអស់ហ្នឹងណានាំឲ្យវិញ្ញាណអាការរបស់គាត់បើគាត់ទទួលទោសនៅប្រែតនៅអីនោះរួចជីវិតបំណងទៅយកកំណើតថ្មីបានចាប់ជាតិថ្មីបានអ្នកខ្លះស្លាប់ទៅអត់ចាប់ជាតិទេណាញោមនៅទៅក្នុងណាទេវតាត់រឿងពិឃុទេវតាត់អ្នកធ្វើបាប
ទេវតាទាំងនាំគេធ្វើបាបនាំគ្នាធ្វើអីធ្វើបាបព្រះសម្មាសម្ពុទ្ធចង់សម្លាប់ព្រះលមៀលថ្មទម្លាក់ទៅលើព្រះបកាច់បខូចព្រះសម្មាសម្ពុទ្ធស្លាប់ទៅធ្លាក់ទៅនរកតាំងពេលពីព្រះសម្មាសម្ពុទ្ធគង់នៅគិតទៅទេវតាធ្លាក់នរក2566ឆ្នាំមកដល់ឥឡូវហ្នឹងណាញោមណាហើយទេវតាដោយអំណាចនៃកម្មនៅក្នុងនរកនោះដោយអត់បុណ្យមានតែបាបគាត់តែគ្រប់5000ឆ្នាំទៅបាចេញពីនោះបានអ្នកខ្ញុំគិតមើលបាទមិនមែនស្រួលទេណាភ្លើងនរកព្រះសម្មាសម្ពុទ្ធសំដែងរួចហើយនៅក្នុងកម្ពីព្រះម៉ាឡៃទំព័រ36អ្នកខ្ញុំអាចសិក្សាបានលោកសំដែងថានរកនេះគ្រាន់តែគ្រាប់ភ្លើងនរកប៉ប៉ិនគ្រាប់ល្ងោបើដាក់សមុទ្ររីងរីងសមុទ្រណាខ្ញុំអ្នកគ្រាន់តែភ្លើងប៉ិនគ្រាប់ល្ងោនោះណាបើដាក់លើផែនដីរីងស្ងួតដាំអីអត់ដោះសោះចុះមនុស្សយើងដែលស្លាប់ទៅធ្លាក់នរកចូលក្នុងភ្លើងនឹងវាល្មិចអាលៀដៃតែបន្តិចជាត្រីខ្លាញ់ផ្ត់ត្រូវតែបន្តិចនិយាយពីអលាស់អើយអលាស់ដាក់ទឹករហូតឆ្នាំដុសថ្មិញរហូតប្រទាកទុយកពើចុះតងរងតែភ្លើងនរកដែលវាឆេះប៉ិនកូនណាប៉ិនគ្រាប់ល្ងោអីហ្នឹងណាត្រូវសមុទ្ររីងសមុទ្រតើវាក្តៅប៉ុណ្ណាណែមើលញោមណែដោយទេវតាដោយអំណាចនៃកម្មរបស់ខ្លួនស្លាប់ទៅធ្លាក់ទៅនរក2566ឆ្នាំញោមសត្វនរកនឹងកើតមកហើយដោយអំណាចកម្មកើតឲ្យភ្លើងឆេះហើយលីខ្លួនម្ដងតិចម្ដងតិចស្រែកយំស្រែកអីនឹងទៅលីងាប់កើតមកវិញកើតងាប់កើតងាប់វាចឹងដោះដល់ដែលអាចទៅណាបានទេមនុស្សដូចគ្នាបើសិនជាយើងធ្វើបាបច្រើននឹងទៅទៅនោះចឹងឯងបានតែយើងក៏បិញញាតស្លាប់ម្ដាយឪពុកបងប្អូនកូនក្មេងស្លាប់ធ្វើបុណ្យឲ្យទៅបុណ្យឲ្យគាត់ខ្លាចវាអញ្ចឹងណាអត់មានអ្នកណាដឹងថាយើងធ្វើបុណ្យបានប្រមាណអត់ដឹងទេខ្ញុំធ្វើបុណ្យច្រើនណាធ្វើបុណ្យច្រើនណាជួនកាលយាយទៅសុំសិលរាល់ថ្ងៃគាត់ថាខ្ញុំបានបុណ្យច្រើនណាស់តែតាមពិតសត្វតាបសោះណាញោមអ្នកមានណាឥឡូវនិយាយរឿងជ័យទៅបុណ្យទៅសុំសិលពេលខ្លះយាយយំទៅសុំសិល10ឆ្នាំ20ឆ្នាំបានបុណ្យច្រើនតែយាយខ្លះតាខ្លះទៀតទៅ10ឆ្នាំ20ឆ្នាំមកវិញសត្វតាបរហូតសត្វតាបាបទាំងអស់គេទៅវត្តធ្វើបុណ្យធ្វើសិលនឹងវិច្ចបុណ្យមកប៉ុន្តែញោមខ្លះមួយចំនួនវិច្ចតាបាបមកទេហេតុអីទៅដល់វត្តនេះគេទៅដល់វត្តរៀបចំប្រគេនចង្ហាន់ប្រគេនអីដល់ព្រះសង្ឃរួចហើយគាត់គង់រៀបចំនមស្ការអីអីហ្នឹងគេធ្វើបានល្អប៉ុន្តែគាត់ឯណោះទៅដល់វត្តហើយចាប់ដើមមើលតែមកអេអញស្អីទេវិញមានតែមានស្គយនៅតាលោកភ្លេចអត់នោះនៅគៀនទូគៀនអីគៀនបលាំងប្រែតែភ្លេចអញយោអើយនេះអាគេគេទៅសុំសិលប្រគេននៅប្រសងយើងឯនោះមានតែទៅអញ្ចឹងណាវិចមកបាទឃើញទេទៅវត្តដូចគ្នាបាទគេទៅបុណ្យយើងទៅបាទសុំសិលត្បិតតែ10ឆ្នាំដូចគ្នាតែមិនប្រកាសថាបានបុណ្យដូចគ្នាទេសំដែងតែនឹងឲ្យយាយដឹងខ្លួនតិចណាពេលខ្លះទៅវត្តលោកខំរៀបចំសាលាឆានជូតឲ្យស្អាតសម្អាតឲ្យល្អយាយយើងឯនេះទៅដល់មលូស្លានោះនោះឯណោះមកផាច់ឯនោះមកផាច់ពេញតែសាលាឆាននោះអូយតាណាមានបរិយមានអីដាក់ចូលដបទឹកសុទ្ធទឹកកលាដបអីដាក់បរិយចូលដាក់នៅនឹងគ្មានមូលកំរោបអីចឹងទេក្រោកឡើងដួលកពេញតែសាលាឆានលោកជូតអូបានពីណាលោកអ្នកជូតលោកអ្នកសម្អាតទៅយើងតែទៅធ្វើបុណ្យចំពោះប្រសង់ប៉ុន្តែទៅស្អីទៅនោះលោកអ្នកធ្វើណែបំរើអញ្ចឹងអានឹងឯងវាជាបាបណែញោមមិនមែនបន្ទោសទេណាសម្ដីនឹងឲ្យដឹងខ្លួនហើយកុំឲ្យមានអានឹងយើងកែទៅដើម្បីឲ្យទៅវត្តធ្វើបុណ្យ10ឆ្នាំបានបុណ្យទាំង10ឆ្នាំ20ឆ្នាំបានបុណ្យទាំង20ឆ្នាំណែញោមជួនកាលញោមមិនបានតាំងចិត្តប៉ុន្តែភ្លេចខ្លួនឯឃើញគេគេដាក់អានឹងដែរក្រាតដាក់នឹងតែឃើញគេស្ដោះដាក់សាលាឆាន់កណាស្ដោះទៅដូចតែគ្នាសំមានអីមនុស្សដូចគ្នាណែអាតាណាបើឃើញគេបាបចូលយើងកុំបាបតាម
នេះដូចពាក្យមួយព្រះអង្គសម្ដែងថាបើសិនជាកណាគេសាងបាបវាជាបាបរបស់គេតែបើយើងធ្វើបាបដូចគេក៏ជាបាបរបស់យើងដែរបើឃើញគេធ្វើបុណ្យចូលកម្រិះគុណជាមួយនឹងសក្តិល្អដែលកើតពីបុណ្យរបស់គេតែបើឃើញគេធ្វើបុណ្យយើងធ្វើបុណ្យដូចគេដែរនោះក៏ជាបុណ្យរបស់យើងដូចគ្នាស្ដាប់បានអត់ញោមស្ដាប់បានហ៎ទេទេឲ្យស្ដាប់បានបានស៊ូនឹងណាពួកឌីកុនវត្តបឹងផ្ទលអត់មានទេអីដូចអីណាណីទេហ៎មិនមែនថាលើកខ្លួនឯងទេញោមណាគាត់គិតថាចឹងទៀតទៅចង់សំដែងធោះគ្រប់ការសំដែងធោះឲ្យញោមយល់ទៅបញ្យល់មួយមួយបើក្រាន់តាទេឲ្យចប់ដើម្បីញោមបវរណាបច្ច័យ4អត់ប្របាក់ទេទេញោមបងធោះធ្លាប់ទេ1ម៉ោងអាត្មាទេតែ10នាទីញាប់មិនទិញក៏បានដែរចប់ទៅវត្តញោមបវរណាឲ្យប៉ិនវាអត់កើតជាប្រយោជន៍បានជាប្រយោជន៍ទេអត់ទេធម៌ដែលព្រះសម្មាសម្ពុទ្ធបូជាខំប្រឹងស្វែងរកទាំងយប់ទាំងថ្ងៃរហូតដល់អត់អាហារ6ឆ្នាំព្រះអង្គលះបង់នោះស្វែងរកធម៌ទាំងអស់នឹងដើម្បីស្វែងរកធម៌ប្រោសដល់បរិស័ទឲ្យស្ដាប់ឲ្យយល់បានចុះបើយើងគ្រាន់តែស្ដាប់ធម៌ខ្ជិលស្ដាប់គ្រាន់តែសំដែងធម៌ខ្ជិលសំដែងឲ្យតែប្រគ្រប់កិច្ចឲ្យតែបានដើម្បីបានប្រយោជន៍បច្ច័យ4អីហ្នឹងសួរថាយើងបានគួរអត់សំគូអត់មិនសំទេព្រះអង្គលះបង់ណាញោមណាដើម្បីរកធម៌ចុះធម៌ដែលព្រះអង្គរកឃើញគ្រាន់តែសិក្សាគ្រាន់តែបញ្យល់ដល់យើងទាំងអស់គ្នាឲ្យបានធ្វើល្អទាំងអស់គ្នាតើវាមានអីប្រមាថទៅណមានអីប្រមាថទៅណញោមណនឹងឯងចឹងបានត្រូវសួរញាតិញោមមួយមួយសំដែងមួយមួយថាយល់អត់បើយល់ហើយក៏សំដែងបន្ថែមទៀតតែបើមិនទាន់យល់បញ្យល់តែនឹងឲ្យយល់ទៀតឲ្យកើតជាប្រយោជន៍ពីព្រោះគេសំដែងអង្គដតីសំដែងឬក៏អាត្មាសំដែងគឺអានិសង្សរបស់ញាតិញោមកើតការស្ដាប់ធម៌បានដោយបញ្ញាការស្ដាប់ធម៌បានបញ្ញាប៉ុន្តែបញ្ញាមិនមែនបានជាតិក្រោយទេតែញោមបញ្ញានេះមិនមែនបានអូយព្រះអង្គខ្ញុំកណាស្ដាប់ធម៌ព្រះអង្គបរុសណាស្ដាប់ធម៌ឌីកុនវត្តនេះឌីកុនវត្តនោះតាមវជុបរុសណាឲ្យខ្ញុំកណាកើតជាតិក្រោយក្រោយចេះឆ្លាតជាងគេអត់អាចចាំត្មងតអត់អាចឃើញតើលោកគ្រូគាត់អរិទ្ធនីព្រមមិញបរុសណាសំលេងបានធัวសាច់សំលេងគាត់គឺស្ដាប់ចូលអារម្មណ៍ចូលបេះដូងស្រងអស្រក់ទឹកភ្នែកតែខ្ញុំសំលេងហ្នឹងគាត់ថាខ្ញុំស្ដាប់ធัวអាកាជាតិណាសំលេងខ្ញុំល្អឲ្យមានបញ្ញាចេះព្រមចេះអីឲ្យខ្លាំងជាងលោកគ្រូអាចារ្យរ៉ែនអត់អាចជាតិក្រោយនោះណាអញ្ចឹងបញ្ញាដែលព្រះសម្ដែងថាការស្ដាប់នៅព្រះធម៌បានបញ្ញាបូជាព្រះពុទ្ធបានតេជះបូជាព្រះធម៌បានបញ្ញាបូជាព្រះសង្ឃបាននៅទ្រព្យធនទាំងឡាយទាំងពួងបូជាព្រះពុទ្ធបានតេជះយ៉ាងម៉េចអ្នកគោរពព្រះពុទ្ធបូជាព្រះពុទ្ធជាបុគ្គលអង្គអាចគ្មានអ្នកអាចមើលស្រាលបានទេជាបុគ្គលក្លាហានអ្នកស្រឡាញ់ព្រះពុទ្ធគោរពព្រះពុទ្ធអត់មានញញើតអីទេណាញោមណាអ្នកឆ្ងាយព្រះពុទ្ធគេចូលមកស្ដាប់ធម៌លោកិកគៀកលោកបានអ្នកមិនសូវដែរបានស្គាល់ព្រះពុទ្ធអីនោះនៅឆ្ងាយរហូតដល់ក្រោយកលៀតកលៀតតិចទេមកអីថាមិនទាន់ស្គាល់ព្រះពុទ្ធមិនទាន់បានដល់ព្រះពុទ្ធជាម្ចាស់ដ៏ចម្រើនអ្នកស្ដាប់ព្រះធម៌អ្នកជ្រះថ្លាព្រះធម៌បូជាព្រះធម៌ការបូជានៅព្រះធម៌មិនមែនសំដៅទៅលើការដាក់លុយ1500 10000 20000មិនមែនទេការបូជាសំដៅទៅលើការបង្អោនចិត្តគោរពចំពោះធម៌ដែលបានស្ដាប់មែនលឺហ្នឹងបូជាព្រះធម៌បានបញ្ញាអូអញបូជាអញដាក់10000និយាយទៅនិយាយនោះ10000អញដើម្បីឲ្យបានបញ្ញាជាងនិយាយហ្នឹងអញដាក់15000មិនមែនទេញោមកុំច្រឡំណាពាក្យថាបូជានៅព្រះធម៌បានបញ្ញាទៅនេះបានឲ្យស្ដាប់ដោយយកចិត្តទៅដាក់ដោយគោរពហើយបញ្ញាដែលកើតគឺកើតពីការស្ដាប់លោកសំដែងកលែងណាយល់កលែងហ្នឹងស្ដាប់កលែងណាយល់កលែងហ្នឹងលោកបច្ចៈតណាគឺពិចារណាយល់ធម៌ហ្នឹងនៅក្នុងពេលនឹងណាញោមណាមិនមែនជាតិក្រោយទេណាប៉ុណ្ណាជាងឯងបានត្រូវសំដែងសួរឲ្យញាតិញោមបានយល់ដូចក្នុងពេលនេះអញ្ចឹងប៉ុណ្ណាសូមអនុមោទនា
មិនដឹងថាញោមយល់ប្រមាណទេណោះធម៌ថ្ងៃនេះប៉ះតែចង់បច្ចៈចង់ក្រោយបន្តិចចិត្តចប់ហើយធម៌ហ្នឹងមិនដឹងថាបងប្អូនក្មេងៗក៏ស្ដាប់យល់អត់ទេចាំមើលមុខលោកលីងឡងលីងឡងដូចជានិយាយដែរណាប៉ុន្តែគិតថាមិនប្របាកសំដែងពីព្រោះមិនមែនជាភាសាបាលីច្រើនបន្តិចបន្តួចប៉ុណ្ណោះបានអាត្មាសំដែងសម្រាយសម្រាយគ្រប់កលែងចាំឲ្យយើងងាយស្ដាប់ងាយយល់ណាចាំបច្ចៈចុងក្រោយថាតេកេណានុបទានដែលសម្រាប់ទៅដល់ញាតិយើងបានជាអានិសង្សនៃតេកេណានុបទាននេះគឺនៅលើការអត់ទឹះតែមួយប៉ុណ្ណោះមានប្រសង់មានអាចារ្យមានយាយមានតាមានក៏ពិតមែនប៉ុន្តែទាំងអស់ហ្នឹងគ្រាន់តែជាអ្នកមកចូលរួមក្នុងពិធីបុណ្យប៉ុណ្ណោះប៉ុន្តែបើមានពួកគាត់មានប្រសង់មានអាចារ្យមានយាយមានតាអ្នកមានសិលទាំងអស់គ្នាដោយល្អបូរស័ក្តិធ្វើផងហើយចូលធ្វើចំពោះគាត់ថ្វាយទៀនចំពោះគាត់ជូនទៀនចំពោះគាត់អត់ទឹកដល់ញាតិយើងឲ្យចំឈ្មោះផងហើយចំឈ្មោះគ្រប់គ្នាมันអាចពឹងគ្នាអីខ្ញុំមិនបាច់ចំឈ្មោះទេចាំម៉ែខ្ញុំម៉ែខ្ញុំបើឲ្យចំឈ្មោះម៉ែនេះថាអីមិនបាច់ទេវៃកូនមកកណោឲ្យមិនដែរគ្នាណាអត់ទឹកចំឈ្មោះទេអ្នកអត់ទឹកនឹងបែរជាអនុវាអត់ទឹកហ่าតាកូនតាចៅទៅស្រួលនិយាយងើយបាក់ហៅឈ្មោះអត់ទេត្រូវតែយើងប្អូនក៏ហៅបងក៏ហៅមីក៏ហៅយាយក៏ហៅតាក៏ហៅកុងក៏ហៅហៅគ្រប់គ្នាឲ្យចំឈ្មោះទើបបុណ្យនេះសម្រាប់ទៅដល់អ្នកស្លាប់តេកណានុបទានគឺយ៉ាងនេះឯងណាប៉ុណ្ណាសូមអនុមោទនាបងចឹងប៉ុណ្ណេះទៅចោះតាមពិតថាសំដែងធម៌នឹងកន្លះម៉ោងទេពីព្រោះថាញាតិញោមនៅខាងភូមិពងនោះសំដែងធម៌មួយរោងដែរបងចឹងក៏ចាប់ពេលនេះទៅនោះឥឡូវនឹងម៉ោង9កន្លះហើយការសំដែងធម៌នេះមួយម៉ោងត្រឹមណាចឹងក៏ប៉ុណ្ណេះទៅចោះញាតិញោមណាការសំដែងបធរដែលខ្ញុំគណៈអាត្មាភាពបានសំដែងប្រមាណប៉ុណ្ណេះក៏សន្មតថាបញ្ចប់ក៏ប៉ុន្តែមិននឹងមុននឹងបញ្ចប់ក៏សូមពុទ្ធបរម9នៅកងការមហាកុសលទាំងឡាយទៅពួងកាត់ឡើងអំពីសេចក្តីជ្រះថ្លាកាត់ឡើងអំពីទឹកចិត្តរបស់ញោមញាតិជាពុទ្ធបរិស័ទប៉ុណ្ណាប៉ុណ្ណោះសូមដាក់ចុះដោះឡើងឲ្យផុសកើតទៅដល់ពពួកញាតិទាំងឡាយជាពិសេសគឺបងប្រុសយុវជនគុណស្រីដែលលះលោកនេះទៅកាន់លោកខាងមុខសូមទទួលបានបុណ្យកុសលអំពីម្ដាយអំពីលោកយាយអំពីបងប្អូនប្រុសស្រីទាំងអស់បើបានទទួលបុណ្យឲ្យកសុនយងយកកំណើតកើតនៅក្នុងទីកន្លែងដ៏ល្អល្អប្រសើរប្រសើរទៅដល់ទីកន្លែងផ្សេងៗសូមឲ្យមានជំនុំយុវេងយុនយូដោយអំណាចនៃបុណ្យស្មានពរសបកាយស្រស់ល្អដោយអំណាចនៃបុណ្យកសុំឲ្យកើតជាតិណានាជាបុគ្គលបរិបូរដោយបុណ្យទៅតាមរយៈអានិសង្សនៃការធ្វើបុណ្យឧទ្ទិសទានរបស់ញាតិមិត្តបងប្អូនកូនចៅប្រុសស្រីនៅក្នុងវេលាឱកាសនេះជាពិសេសញាតិញោមពុទ្ធបរិស័ទដែលបានស្ដាប់បទធម៌ទេសនាទាំងឡាយទៅពុកសំបានសម្រាប់នឹងសម្បត្តិ3មនុស្សសម្បត្តិចាក់បានសម្រាប់នឹងសម្បត្តិមនុស្សទេវៈសម្បត្តិចាក់បានសម្រាប់នឹងសម្បត្តិទេព្រានៅពីនសម្បត្តិចាក់បានសម្រាប់នឹងសម្បត្តិព្រះនៅពីនបរិស័ទទាំងឡាយទាំងចិត្តប្រាថ្នានៅពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាប៉ុណ្ណាសូមអនុមោទនាអាយ៉ាងធម្មទេសនានតិតារីបធូរទេសនាដែលខ្ញុំគណៈអាត្មាភិបបានសម្ដែងមកប្រមាណប៉ុននេះក៏សន្មតថាចាប់តែត្រឹមនេះឯងអេវ៉ាំងព្រះគុណព្រះករុណាគង់លើអាសនៈដតកាំងកានសតិសមរម្យផ្ទុំមេត្តាបាទនាំរឿងនេះទេអត់អត់មានខ្ចោះអង្គអប្រគុណថ្លៃបរិសុទ្ធជ
ាសាវៈពុទ្ធព្រះជាម្ចាស់បានប្រងទេសនាធម៌ច្បងច្បាស់តាមពុទ្ធังដោយការព្រះត្រាស់ទេសនាញ៉ាងចិត្តសន្តានឲ្យជន់នេះនេះដែលមានវិជ្ជានិងសង្ខามันគឺអើយសាវៀងអងឯណាគឺអង្គករណាទេថ្មីថ្មីឯវងបញ្ចប់មកសង្ខេបខ្លីយើងក៏ញោមប្រុសស្រីស្ដាយណាស់ណាមមិនតន់នងចិត្តនឹងសាច់ថោអមចង់ទូលអង្វមិនហ៊ានថាខ្លាចនឿយប្រតីអើយអង្គព្រះករណាសូមសាធុការចប់សាច់ក្តីដៃខ្ញុំមកឲ្យប្រកាសណាទាំងអគ្នាលើកប្រណប់លើកឡើងបង្គំកូនកែវបីប្រពុតប្រធរឲ្យប្រសងថ្លៃសូមបានសេរីដោយប្រាថ្នាហេតុនេះញយខ្ញុំប្រកាងរណាសូមខមាលទូងក្រែងលោមានខុសឆ្គងកាយឬវាចាចិត្តមានក្រោតក្រៀតណោយសន្តានណាមដូចមានគៀថាសោតក្រោយហោ